លីប៉ុន្តែខ្មែរហៅសាឡុំមានតែកន្លោះកាលាធំសាឡុំថាហើយប្រចាំធ្វើដំបូលទៅអីហាហាជិះទៅជិះវិញណាហើយចឹងហើយចឹងអេមកទេអីចឹងណែណែចេះអានេះអានេះចឹងមកអូយណែណែតំណឹងមកបានប្រមូលចាប់ទៅនេះមកណែអានេះចឹងមកណែអានេះវាឈរចឹងជាងឈរលើដំបូលហ្នឹងជាងឈរលើដំបូលហ្នឹងក្បែរហ្នឹងខ្មែរហៅក្បែរមិនក៏បានហៅសឡំតែគ្មានអាហ្នឹងមិនហៅសឡំទេខ្ញុំទៅកលាស់ទៅអីអានេះសម្រាប់តែជំនួសវិហារទេសម្រាប់តែជំនួសវិហារទេជួយយុវជនជំនួសថាខ្លះបានឆ្លើយខ្លះបានឆ្លើយថាបានជាហៅថាអ្នកទៅលោកឧបុកបានមួយមកចិត្តឡើងតាមបានមួយពពោអែមមួយដាច់បានសួរយុវជនទាំងនោះខ្លះបានឆ្លើយថាបានជាហៅថាអ្នកព្រោះលោកឧបុកបានបួសអមកដែរនឹងបានបួសបានជាហៅថាអ្នកចុះទៀតថាលោកជំទាវលោកស្រីបានបួសដែរឬទេអ្នកសួរអត់ឆ្លើយថាឆ្លើយពំរួយដល់តែនឹងឆ្លើយពំរួយទូទៅសង្គមបាននិយាយថាសូមជួយពិចារណាមើលលោកជំទាវលោកស្រីលោកក្រាំតែស្គាល់អីពេលវិញបានទៅទាំងលោកក្រាំតែស្គាល់នៅក្រោមអវាទតាគ្រូតាយើងលើកសំខាន់ថាលោកចុះមកដែរបាន3ឆ្នាំបំពេភូមិបំផុតលោកអរអាយុជីវិតយើងព្រមទាំងមានព្រមវិហារព្រមវិហារធម៌ស្រោចស្រពមកលើយើងផងសំបអីកូនហៅម្ដាយថាអ្នកឲ្យឋានៈស្មើនឹងបងថ្លៃទៅវិញតើសំរុំដែរឬទេនេះចឹងនឹងថាម៉េចទេអាណាស្រាញ់ពិថាខ្លះទៅហៅអមេចូលអ្នកទៅខ្លះហៅម្ដាយនឹងហៅមីងទៅខ្លះហៅអីទៅខ្លះហៅម៉ែមីងទៅខ្លះអីចឹងទៅអានឹងស្រាញ់ជាចំណាំក្នុងផ្ទះក្នុងកន្លែងទេប៉ុន្តែបើខ្លះលោកជំទាវអាត្មាដោះស្រាយបានពីព្រោះតនេះក្នុងវចនានុក្រមក៏បានចុះចូលហើយតនេះការជំនុំគេជំនុំមកចាប់នៅរឿងពាក្យជំទាវនេះតែនិយាយទៅវាដោយទៅភាសាចិត្តខាងគឺលាវគឺសៀងវាចិត្តគ្នាយើងណាពីដើមសៀងអាឡូវក៏បាត់ទៅហើយសៀងលាវបាត់ទៅប៉ុន្តែក្នុងក្បួនចាស់គេហៅយិញប្រចាំថាវយិញថាស្រីប្រចាំថាវថាប្រចាំជើង
មិនតែអែងកសេនោះតែគេប្រចាំទៀវនោះពីពុះនេះពីពុះឆៅនឹងសៀមកសេទៀវលាវកសេទៀវប៉ុន្តែយើងអានឆៅអានទៀវគេអានឆៅតែថាជើងប្រចាំឆៅញិញដាក់ញិញមកផងខាងលើហោដាក់ជើងយកអើចាំអាប៉ុណ្ណាចាប់ប៉ុណ្ណាអានេះគេអានវិញប្រែថាស្រីប្រចាំទេដាក់ប្រចាំទៀវអើចឹងនៅមកខ្មែរអានប្រចាំទៀវហ៎ដល់បាលីជាបាលីបាទៈបរិចារិកាបាទៈបរិចារិកាមិនបាលីប្រែប្រមកចាក់បាទៈប្រែថាជើងបាលិចារិកាថាការបំរើសត្វឯណាដែលបំរើចិត្តដឹកនឹងស្វាមីនឹងប្តីសត្វឯនឹងបាលិហៅបាទៈបរិចារិកាប៉ុន្តែដល់ខ្មែរហៅខ្លាញ់មកទៅជាបាទបរិចាលោកដែលលឺទេអស់លោកអស់លោកលោកងាងរះដែលលឺបាទបរិចាលើប៉ុន្តែបានតែអ្នកធំគឺប្រាថ្នាថាអូខ្ញុំសូមអនាគតជាទៅឲ្យបានកសលក្នុងខ្ញុំជួយឲ្យបានជាបាទតបរិច្ចាព្រះមហាក្សត្រាធិរាជគឺថាជាអគ្គមហេសីជាប្រពន្ធលួងមកណាប៉ុន្តែបើលើគេហៅបាទៈបរិច្ចារិកាដល់ថៃហើយងារគេប្រែជាបុរាណមកគេថាយិញថាស្រីប្រចាំប្រែថាប្រចាំអញ្ចឹងដូចតែខ្មែរអញ្ចឹងដែរថាវថាជើងយើងប្រចាំថាវគឺថាស្រីប្រចាំជើងបានសេចក្តីថាប្រពន្ធស្និទ្ធចិត្តប្រពន្ធធំដល់ខ្មែរមើលទៅពីបុរាណវត្តគ្នាឆ្លងចុះឆ្លងឡើងមានពាក្យបារាំងពាក្យអាណាចូលមកមិនមែនតែម្ដងគ្នាឯងហ្នឹងខ្មែរឃើញប្រចាំតទៀងមកជាមជ្ឈការលាវជាមថាប្រចាំថៅស្មើទៅប្រចាំទៀវអស់ពីប្រចាំទៀវចំទៀវអស់ពីចំទៀវជុំទៀវនេះឯងកម្មាម៉ែរកទៅវាឃើញដើមកំណើតអញ្ចឹងអស់លោកពិចារណាចុះគឺមកពីប្រចាំទៀវឥឡូវលោកសួរពីចំទៀវនេះគឺលោកប្រចាំទៀវនេះបើថាមិនស្រីទៅថាលោកប្រចាំជើងលោកជិតជើងប្តីលោកអានឹងហើយលោកជំទាវប៉ុន្តែយើងចង់ណេះហៅបានតែលោកស្រីរបស់លោករដ្ឋមន្ត្រីដែលមានសក្ដិធំបើតាមរាជបុរាណពីដើមពីត្រឹមតាំងពីរាជជាន់សម័យបង្វែករហូតមកធំសម័យឧត្តមមានជ័យតែប្រកូនណាជាម្ចាស់ជីវិតមិនមានប្រពរិជ្ជទានត្រាតាំងអានឹងឡើងជំទាវមួយទេអើឡើងមិនថាតែប្រពន្ធសេនាបតីទុកបីប្រពន្ធចង្វាយស្លឹកណាក៏ដោយស្ដេចក្រាញ់ក៏ដោយណាដែលនៅខាងក្រៅបើលួងសពប្រទេសប្រទៀនថាឲ្យជំទាវក៏បានឡើងលួងអានឹងមានប្រដាប់យោស័កជំទាវគេកាលណាចូលឡើងទៅផ្ទាល់ទៅអីពេលទេសកាលបំពេញវិធីគេពាក់គ្រឿងប្រដាប់ជំទាវគេគេមានកន្លែងអង្គុយផ្សេងមិនមែនចេះតែហៅទេប៉ុន្តែយើងសពថ្ងៃចេះតែគួរសមគ្នាឲ្យទៅលោកស្រីណាភរិយាលោក
រដ្ឋមន្ត្រីចេះទៅលោកជាធាវហ្នឹងបានលោកខ្លាំងលោករឹងខ្លួនលោកខាងនេះកុំថាជាធាវយកអីខ្ញុំមកនៅខ្ញុំមិនទាន់ឡើងដល់ឋានៈទេប៉ុន្តែគេចេះថាហៅអ៊ីចឹងយល់ហើយអ្នកសួរទេមានអ្នកសួរប៉ុណ្ណឹងបានហើយជំទាវអ៊ីចឹងតែលោកស្រីនោះមិនបាច់ប្រែទេលោកនឹងស្រីហ្នឹងគឺថាប្រពន្ធអស់លោកអីគឺមិនប្រពន្ធអស់លោកគេហៅដោយគោរពទៅមានបានបួសទេហើយអ្នកឆ្លើយនោះដែលថាយុវជនឆ្លើយដល់បានជាហៅអ្នកទោះឪពុកបានបួសនោះមិនត្រូវទេអនុសម័យពីដើមសម័យពីដើមសម័យអាត្មាកើតជាន់ហើយតាមនិយាយទៅវែងណាបានឲ្យខ្លីបើកាលណាបានបួសនេនសក់មកគេហៅជីពាក្យថាជីបានសេចក្តីទៅឋានៈត្រឹមត្រូវអ្នកមានសិលមានធម៌បានជួមានយាយជីវមានដូនជីតាជីណាតាំងពីនោះព្រះរាជសម្ភារតែងថាអីថាសមណជនជីកុំឲ្យក្តីត្រូវនោះគឺសមណជនហ្នឹងគឺឋានៈមួយព្រោះចាំងយាយជីតាជីដូនជីហ្នឹងក៏កុំប្រកាសក្តីគាត់ពីព្រោះគាត់សិទ្ធិកម្មសិលអានឹងបុរាណទៅដើមគេមិនកើតក្តីទេមនុស្សអស់ហ្នឹងបានជាថាសមណជនជីកុំឲ្យក្តីត្រូវនឹងពាក្យការរបស់លោកថាម៉េចតាមនឹងថាពាក្យគ្រូរែងរឹងស្រារែងស្រវឹងពុំដែលពិសាពាក្យពិតរែងស្មែងពុំពីរោថាបណ្ឌិតមេបារែងថាបង្កប់ទេអីទេមិនមែនតែនឹងខុសទេសមណជនជីកុំឲ្យក្តីត្រូវអានឹងអាត្មាមិនបាច់ដោះស្រាយដែលហៅអ្នកថាបបុផឹកសឹកមកហៅអ្នកបានជាមានយាយមួយយាយនឹងយាយអាត្មាកើតទាន់មិនមែនយាយពីមុននេះបើអាត្មាមិនចេញឈ្មោះគាត់ទេគាត់ទុកបាត់យូរហើយចៅទូលោកគាត់ថាគាត់ប្រកាន់ណាចាក់ពីដើមប្រកាន់ណាលោកជ្រាបតែមិនបបុផឹកមិនឲ្យកូននេះមកឡោះហើយបើទៅតំដឹងរឿងគេតំដងខាងស្រីនឹងចាំងខ្ញុំគ្មានសល់ក្រោយទេគឺថាយើងគួរតែចម្លងដងស្នែងចងពុនចងដាងគ្នាចឹងហើយប៉ុន្តែថាបើចង់កូនណាបងឯងបានបួសខ្ញុំមិនអស់ចិត្តទេបងមនុស្សទំលោកមូលតែចង់ឲ្យបួសមកភាសាទៅអីខ្ញុំប្រញាប់ប្រញាប់ការងារអីហុយអ្នកមួយនោះមកមកតដឹកចៅគាត់គេអាស្មាមគូមិននិយាយទៅប៉ុន្តែរឿងនេះមានរឿងមិនសមរម្យអីអាស្មាលោកសង្ឃប៉ុន្តែមនុស្សអត់ចេះអសរមនុស្សគឺដើមមិនចេះអសរច្រើនបុកកុំអត់ចេះអីកុំចេះប៉ុន្តែបរោស៊ីណាមិនមកអូខេគាត់បើតរូបស្មាតក៏សំរុំទៀតមកគាត់មិនអោយគាត់ថាមិនអោយទេអាមនុស្សមានងារព្រះគាត់អោយទៅអាចឹកនោះអានឹងបុកមកផ្សារចឹកមកហាអ្នកគាត់អោយទៅដល់អោយទៅក៏ជ្រួលនោះជួនក្បាលសក្រានអញ្ចឹងតែអាមិនចេះអសរហ្នឹងអានឹងរស់ស៊ីមកពីរាមកម្មចដោយយ៉ាងអត់ទៅទៅលើរបស់វាយើងវាខ្លាំងបើគាត់មកកាត់ការងារចៅគាត់ទៅមានចៅទៅអីទៅទៀតទៅគាត់អូយប្រាប់បងប្អូនបងអើយខ្ញុំសពថ្ងៃពេញតែផ្ទះដូចជានៅតែម្នាក់ឯងបាទអូនចុយបងប្អូននិយាយថាចុះបងណែកែងគិតមិនកែងចៅភាសាហ្នឹងគេគាត់បាទគេបានបួសបានអីហ៎
ស្មាបុគ្គន្តយោទាំងវិរព្រះយកដល់សមុទ្រងោកដូចយោច្រាំងរដោក្នុងមកកណ្ដោស្មោចចឹងហើយអត់បានស្អាតទេអញក៏ប៉ុនគេវាយឆ្កែខុសត្រូវឆ្នាំបាយឯងហ្នឹងបានចាឲ្យតាមួយហ្នឹងប៉ុនបើទៅរោស៊ីឲ្យតែក្រឹមឲ្យបានណាទីអានទឹកនេះមកប៉ុនគេយកច្រាំងមកកណ្ដោស្មោចមកក៏ស្ដាយគាត់ក៏ថាខ្ញុំអីគាត់មិនដឹងទាំងនេះនេះគឺជំនាញទីដើមបើបានបុផឹកឲ្យបានបុនេអីបបុផឹកគេហៅអ្នកបានជាអ្នកឆ្លើយនេះអ្នកឆ្លើយនេះឆ្លើយថាបានជាហៅអពុកអ្នកពីព្រោះគាត់បានបួសចុះបើអពុកបានបួសហៅមិនចឹងទៅនិយាយនឹងខុសទេមិនត្រូវទេសំខែកប៉ុណ្្នឹងច្រើនបាក់ឆ្លើយហ្នឹងក៏លំងណាលោកចាងវ៉ាងមានប្រសាសន៍ទីអីឆានអត់ទេបាទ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 នៅតែលុយទេបឹងយីទុំហ្នឹងអាត្មាអត់ជឿទេណាអញគេហៅបឹងទំពុននេះទៅបឹងទំពុនទេអាត្មាឮថាបឹងជើងឯងបឹងទំពុនដល់គេថាយីពុនហ្នឹងវាមិនចេះទេហ្មងណែអង្គលោកសឹងយល់ចេះពីទៅល្អឯណាមកទួលទំពុនមានកាលអាត្មានៅពីលោកនេនលោកគ្រូប្រាដរោសម្បត្តិទំពូនវាដោះលើទួលនឹងដីសំណងសុទ្ធតែទឹកផងតែនឹងវាទួលឥឡូវទៅជាទួលស្តាពូនវាទៅជាតានឹងឈ្មោះពូនគាត់នៅនឹងទួលទំពូនហាក់ដោយទួលគោទៅជាទួលកមកពីបារាំងដាក់តាអូអែតាហើយទៅអាចកអំឡាក់គោទៅមានអណាយកមកគោទៅចិននឹងគេហៅទួលគោពីពុះពីដើមទឹកបលិចជំនួញទៅអ្នកទឹកល្អនឹងពួកអ្នកធ្វើស្រែរៃយ៉ាងហ្នឹងគេដឹកគោទៅហ្នឹងគេយកទៅចងឲ្យទួលគោហើយនៅនេះគេហៅទួលគោទៀតទៅហើយអាត្មាដឹងតែបឹងទំពុងបើទំពុងអាត្មាចេះតែមិនដឹងជាពីព្រេងនាយពីរាជណាមកទេប៉ុន្តែបើតាមអាត្មាស្នានប្រហែលជាក្នុងរាជបច្ចេកទេសដាពាក្យដែលឈ្មោះបឹងទំពុននេះហើយអីក៏ដឹងថាក្នុងរាជបច្ចេកស្ដាដបិតកាលពីដើមស្ទឹងមានជ័យនេះហើយស្ទឹងទៅទាំងថ្ងៃក៏ដល់វិទ្យាច្បាំងឈ្នះទៅក៏កាប់សត្រូវកំចេញឈ្មោះយកហើយទៅសត្រូវត្រូវទៅបានណាគាត់នឹងសត្រូវចាញ់ដល់បងប្អូនមកពីខាងកើតកាប់ស្អុយទឹកបានជាអ្នកស្រុកហៅសត្វថ្ងៃជួយអ្នកស្រុកនោះចុះទៅហៅលងក្បាលយួនដល់ចប់ពីបំផុតឈ្នះដូចថាដាច់រត់ទៅស្ដេចយាងមកគង់ប្រឋមនៅព្រះពលានៅទួលប្រស្រីវិរមសត្វព្រៃដល់ជួងប្រស្រីសពប្រទេសនឹងតាសំណាក់វាជាវាំងនឹងបរិយាយើងឥឡូវថាជាអនុសាវរីយ៍ដែលច្បាំងឈ្នះនឹងក៏ទៅរៀបជាវាំងតូចមួយសម្រាប់ស្ដេចយាងទៅមកពីដងមកសម្រានៅត្រង់ទួលប្រស្រីនេះបានជាដូចគ្រូពោធិវាំងពោធិវាំងឯកវត្តណាឡោមនឹងជាចំណិតរបស់លោកមួយជា
ហើយស្រីសុគមនីវត្តភ្នំដូនពេញនេះមួយជាអ្នកប្រាជ្ញខាងផ្លូវច្បាប់បានជាតែងច្បាប់ដល់ហើយទៅច្បាប់ប្រជាចេស្ដាច្បាប់ប្រជាចេស្ដានោះមានច្បាប់ខាងតុលាការក៏មានមានច្បាប់ខាងអាពាហ៍ពិពាហ៍ដែលមិនមែនជាពេញខ្នាទេប៉ុន្តែរួមបកោមានអ្នកផ្លូវចៅមហានេះសំនឹងឡើងនឹងគេហៅថាទម្រង់ការប្រជាចេស្ដាថាមិនមែនចេះនឹងដោយខ្លួនឯងគឺចាស់ចាស់ជុំត្រាប់តតមកនេះការណាធ្វើច្បាប់បានជាបកាត់ពាក្យមុនកលេនសែនបាត់មន្ទុបាត់សៃហឡូនេះហីវិញដល់ហៅយូរទៅវាចេះតល្អល្មមកទៅអស់គ្នាមិនដឹងថាអីបើទីជំនន់តលេនសែនបាត់មន្ទុបាត់សៃហឡូអានឹងលួងប្រជាចេស្ដាបកាច់ច្បាប់ចៅក្រមឥឡូវអាត្មាស្រង់យកបានណាអាត្មាបានលោកសាសនាមុនីកំតោរោច្បាប់នឹងចូលទៅឃើញចាប់ត្រាស្មឹកបរិទ្ធខ្មៅរបស់លួងប្រជាចេះស្ដាក៏លោកគ្រូពុទ្ធិវានទូលថាថ្វាយលពតថ្វាយពលជាងៀបណាដីទួលប្រស្រីនេះទួលប្រស្រីលោកជ្រាបហើយដែរលោកអញ្ចឹងជ្រាបហើយការក្នុងរាជតតិចៅព្យាយាមមកប្រចៅធម្មរាជាហ៎ហើយទៅធ្វើតំណាក់មួយថ្វាយព្រះព្រះអង្គម្ចាស់ស្រីអីស្រីជាថាអញ្ចឹងណាហ៎អញ្ចឹងណាទាំងអស់ព្រះរាជបុត្រប្រមាណមួយធ្វើនៅខាងនោះឲ្យចិត្តពុសាឡាបលីសប្ដាហ្នឹងហើយនឹងទួលនឹងគេហៅថាព្រះស្រីជាថាបាត់យូរទៅហៅតែប្រស័យទៅទេតំណាក់នៅនឹងក្នុងរាជមុនគិតមកដល់ឥឡូវជាង500ឆ្នាំហើយបើប្រជាចេះស្ដារនេះក៏និយាយមិញរកចង់ភ្លេចហ៎មកគិតធ្វើវាងដល់ហ្នឹងលោកលោកគ្រូនឹងទូលទីវាអង្គនឹងថាស្វាយពោជាងៀបណាបើសពលីថាទេគឺធ្វើបឹងក្បែរវិញបាត់ហ្នឹងទូលីបានរួមទៅធ្វើវាងមួយនឹងបឹងក្បែរណាវាងបឹងក្បែរមិនក្បែរនេះកាលប្រគល់ណារាជាមកតោនៅជាមហាឧបរាជនៅឡើយអាត្មានៅជំនាញលោកស្ដេចទៅតញយមិនថាចំបានផនផ្លែក៏ស្ដេចប្រគល់នៅនឹងលោកណែនេះដែលសភោលោកអាត្មាមើលឃើញដែរណែមនុស្សមានវិស័យត្រប់ហ្នឹងមិនទៅហ្នឹងគឺគាត់លួងនៅតែហ្នឹងនេះថានៅបរាំងបាល់ថាលួងរត់បាត់អត់ទេនៅបឹងក្បែរសពប្រទេសក៏បឹងក្បែរនេះបានជាចៅភៀបក្តីក្រៀមហុកមេជាប់ធំគាត់ប្រាប់អង្គមទូលថាសូមជុំនៅមេតាប្រោសនៅស្ទឹងទៅស្ទឹងថ្ងៃនេះជាកន្លែងជាយភូមិច្បាំងឈ្នះដាច់សាច់ចំណឹងចុងក្រោយបាននិលួងមានព្រះអង្គការថាមហាបើចង់លែងហៅស្ទឹងទៅស្ទឹងថ្ងៃទៅឲ្យហៅស្ទឹងមានជ័យទៅបានវាជាប់ស្ទឹងមានជ័យមកអត់ទួលអានេះបឹងហៅថាបឹងជើងឯកបឹងទំពុំនោះជាប្រភេទមនុស្សមួយប្រភេទខាងពួកសូន្ទ្រៈគេហៅទំពុំទំលែចំឡងឡែអាចចំបងឡែអានេះសិតទៅពួកសូន្ទ្រៈពីដើមនៅឡូវអស់ទៅគេហៅទំលែទំពុំទំលែអាទំពុំនោះវាចេះគឺមនុស្សណាដែលមានកំហុសក្នុងសាសនាយាធម្មនិយាយទៅកាន់ទៅវិញប៉ុន្តែវាប្រឆាំងទួលជីប៉ុណ្ណាអញអត់ដែលចេះសោះគឺនោះជាលោកសង្ឃអញ្ចឹងទៅប្រព្រឹត្តខុសនឹងសាសនាខាងផ្លូវធ្ងន់ធ្ងរឬបរាជិកហ
ាងនេះមានជនបរាជិតអីទៅដល់គេខ្សឹកទៅដល់ខ្លួនឆ្លើយមួយគេដាក់ទៅជាទំពុំគេហៅពលព្រះមិនគេហៅពួកទំពុំគួយបឹងនឹងប្រហែលជាការជន់នឹងពួកទំពុំនឹងរកស៊ីធ្វើការយ៉ាងម៉េចក៏មិនដឹងដែរបានជាហៅថាបឹងទំពុំគួយចង់មកទៅលើថ្មីថ្មីនេះថាបឹងទំពុំនឹងអញបអត់ចេះសើតែសួរនឹងអញដាក់នឹងទេទំពុំទំលែចំបងឡែមិនតើចៅភៀបដីស្គ្រឹងហុកគាត់ច្បាំងឈ្នះទៅលួងសោយរាជដល់ប្រជាងារយំរាជឲ្យគាត់មិនទទួលយកអធិបតេយ្យហើយសំរាជជាទៀនឲ្យទៅបើនឹងយើងថារីតែទៅចាស់ដើមអត់ទេទៀតនោះសំរាជជាទៀនទៅដីប្រមាណកន្លែងហ្នឹងគាត់រកទទួលរាជជាទៀនគឺថាសំដីព្រៃព្រីងសំដីគ្រប់នឹងជាន់សំដីគ្រប់ចំបក់មកជួបពូនត្បូងពូនចំចុងដីតាប្រក្តីសក្តិមុខរបស់ទាំងអស់បានជាសពថ្ងៃនោះអ្នកព្រៃព្រីងថ្លាសមាជិកជំនាន់អ្នកព្រៃព្រីងគេដើមឲ្យទៅថាមិនសូវជំនាញបានមានបំស័កប្រហែលប៉ុន្តែក៏អឺធ្វើព្រះពុទ្ធហោះក៏ស្កោណាស់តែនោះគឺថាគាត់អ្នកជួយព្រៃអ្នកស្ដាំព្រៃទៅបានអ្នកសមាលដឹងខ្លះទងសោដាហ្នឹងមិនមែនជាមកចាត់ទេព្រិចអស់ទៅដើមចាំពួកកែណាដូចតាមប្រក្តីជ្រៀងហុកចៅធៀបប្រក្តីជ្រៀងហុកពួកតែទៅយកសម្ដេចប្រទៀងសត្រីពិសាយមកខាងមកដល់ជាប់ចំណោមទេយករួចទៅយកឆ្លងទឹកទន្លេរួចអ្នកអាគូអាគូចាំពីដើមទងសោដាណាអានឹងគេហៅថាច្បាប់ប្រជាជាតិស្ដាហើយលោកតំតើបានចំណានុក្រមថ្មីនេះដាក់ឲ្យច្បាស់ដល់ឡើងធ្វើចាប់តាបបន្តិចដាក់ផងទៀតឯងទៅសេទៅណាឲ្យច្បាស់ពាក្យនឹងទៅពីដើមមើលលោកគុំទុំឈុំចាំហ្នឹងមិនទៅមិនទៅសន្និបាតមិនទៅកាត់ស្អីហ្នឹងហើយមិនចំណានុក្រមមានត្រូវការជន់មួយខុសវាមិនច្បាស់ឥឡូវចាំឥឡូវច្បាស់ឥឡូវច្បាស់ហ្នឹងទៅសេទេទៅវិញលោកនេះអីលោកអើទៅសេទៅណាទៅបានមន្តៈលេណាមន្តៈលេណោអុសេណាបាត់ទៅសេទៅបុកប្រមាណ4ម៉ាត់សេណបច្ចៈមន្ទុបតមន្ទុបដាបដាក៏មិនតទេមន្ទុបដាអានឹងបល័យប្រកាសថ្មីបល័យលួងលោកឲ្យមកប្រាជ្ញនឹងប្រកាសនឹងមានបល័យបល័យក្រៅបល័យច្បាក់បល័យកលៃសៃហលោយើងបានអធិបាយស្រ័យក្នុងរាជនេះមានប្លែកបល័យផងដែរមន្តៈអមន្តៈប្រែថាទុំមន្តៈប្រែថាទុំមន្តលេណៈនឹងគឺថាប្រើការទុំភ្លុំសុភមសុភាពសិនចសោះម្ដងជាច្បាប់ចៅក្រមជាល្បិចចៅក្រមគេហៅល្បិចចៅក្រមមាន4
គឺធម្មមើលទៅគូក្តីឬអ្នកមានរឿងនោះវាល្មមនឹងនិយាយប្រសាងតោងកំអានទៅស្តីថាគម្រាមកំហែងជេរបច្ចេកវាអាហ្នឹងហៅមន្តទេនោះសេនបតសេនៈនោះត្រូវតែខ្លែងខ្លែងដែលឆាតពងងន់នោះបច្ចៈប្រែថាកំណាល់គឺយកតាមកំណាល់ខ្លែងឆាតពងងន់នឹងខ្លែងនៅវានឹងឆាបអីមួយវាមិនរូវៃមកតាមនេះវាហើសិនវាហើចំខាងនេះអាយមើលនេះមើលអាយទៅបានឃើញចំណងជួងបានរូវៃមកអានេះគេហៅសេនបតយកបែបស្អែកខ្លែងឆាបពូនមន់ថាតែពូនមន់នេះឆាបទៅអីក៏ដល់มันឌុកប់มันឌុថាកង្កែបអដាក់នឹងថាលោតយងគឺថារបៀបក៏កែបលោតចប់ក្រំដែលនឹងជំរះក្តីធ្វើបែបកង្កែបលោតកង្កែបនោះមិនដែលលោតរហូតទេតែលោតនោះវាឈប់លោតនោះវាឈប់ញាក់ញាក់អាសិនកង្កែបធំធំមិនចាំបើលោតវែងក៏ដល់អានឹងបែបកង្កែបលោតផ្សៃឲ្យលោតទៅនុកទេអានឹងគម្រាមនោះដោយរាជផ្សៃហ្នឹងមើលតាមលំងថាអញណែណែមិនបាច់ជំរះវែងឆ្លេចយកហ្មងដូចចោចាប់បានមកលួចអីហ្នឹងសំរិមណែសំឡប់ទៅណាលប់ឆ្លើយចង់ហ្នឹងបានតើបានជាចាស់ទុំគេនិយាយណាលោកនិយាយពីម្ដាយឪពុកអីកូនចៅអីចុះសំរិមកំហែងយកទៅជួបដល់បាននិយាយយាយក៏ថានាងអើយកំអាប្រាស័យឲ្យលូអីព្រាមប្រាមុនទៅលេងតែដល់បាត់សិនទៅណែពាក្យនេះចិត្តរងកភូមិតាមន្តរេនសែនទៅពីថាចិនពីថាជន់ធ្ងន់ក៏ដៅសិនទៅរេរៀបរីសែនបាត់មើលដោយខ្លែងឆាពូនមន់យើងកំអានវើយកកំងមិនត្រូវទេត្រូវតែទីចុះរីឡាមួយអាកូនមន់នោះស្អាតខ្ញាបចូលលើនេះមេនោះទៅក្រអញ្ចឹងណាស្វាយានន្តឃើញនឹងវាមានឆាបទេមើលថាប្រហែលពុតបានមួយរំងអានេះគេហៅថាប្រល្បិចរួមចំបួននឹងទៅគាត់ទៅហៅល្បិចចៅក្រំល្បិចចៅក្រំហៅល្បិចចៅក្រំនឹងជាច្បាប់របស់ព្រះរាជាស្ដាអត្មាពីដើមថាណាក៏ថាមិនត្រូវបើទៅចំណាំតាក់លេនណាហើយមិនតកប់ទៅបាត់ឲ្យមិនឌុកកប់ដល់នេះច្បាស់មកយីស្រានមកអន់ទៅពេញមកលុណាមើលដាច់សតអសរបុរាណមើលដាច់អត្មាមើលតើគ្មានអសរដល់អតិចរមានតដោយបានដាក់សតតោយដឹងដាក់តឹងដូចអសរអង្គយនឹងហើយច្បាប់ប្រជាចាស់ស្ដាមានប្រយោជន៍ណាស់រដ្ឋអាត្មាយកចុះវចនានុក្រមពយល់សពចុះជាទេទៅមុខចាប់តាំងប៉ុណ្ណឹងអរគុណលោកហើយអើដងកាលជួយចុះក្រមវិញប្រើផ្លូវហ្នឹងណាហេអរលោកតាមដូចចក្រមចំចាស់លោកចាំណារឿងប៉ុន្តែខាតត្រូវរឿងនឹងប៉ុន្តែល្បិចគេប្រើខុសនេះត្រូវប្រើមន្តលេងឬត្រូវប្រើសែនបត់ឬត្រូវប្រើសៃឡូអា
នេះមិនមែនតែជាក្រុមទេទាំងគ្រូបាធាចាំងយើងអ្នកបដៅមនុស្សទាំងទាំងនៅយើងគឺកូនចៅយើងយើងយកអានឹងទៅប្រើមិនខុសទេមិនខុសទេមានកូនខ្លះប្រើតែយើងកញ្ញាបានដំណឹងរត់ទៅណាអាចបានមកសចង់ទៅព្រមមនុស្សមានចរិតខុសគ្នាអាចរិតខ្លះបានដល់ក្ដុំក្ដាំងអាចរិតខ្លះដាក់ក្ដុំក្ដាំងណានេះមកឆ្លក់ទៅវិញរបស់អានេះគួរតែរក្សាទុកកុំឲ្យបាត់មានប្រយោជន៍មិនដូចមិនដូចប្រធានកកកែតយើងរើសតែគាត់មិនដឹងថាអនុមោទនោះអនុមោទនោះអញ្ចឹងហើយដូចជាទុំហូទុំហូទុំនឹងគេដកតំប៉ុន្តែមានសាំងអីមកចូលពីលើគេអានទុំអុយហូអាទុំនឹងវាប៉ោលហូវាទៅជាបើរួមពាក្យទាំងទុំហូថាប៉ោលទៅជាថ្មែយកមកក្រៅទៅទុំហូដែរថ្មែហៅកបិតពាក្យចាស់មកតែហៅកបិតប៉ុន្តែអាកបិតនឹងសូមអស់លោកជ្រាបអាត្មាមិនសូវចេះទេអានេះមិនដែលជាសុខទេទេអានេះគ្មានគេពាក់ទាំងសងខាងឲ្យលោកអាកបិតហើយក៏ពាក់តែមួយខាងនេះប៉ុន្តែវាជួយចិត្តមិនសាច់ហ៎មកក៏នឹងខ្មែរហៅកបិតដែលហៅទុំហូហៅតាមថៃប៉ាចុះថាប៉ោលទៅជាតិប៉ុន្តែថៃដែលហៅទុំហូមិនមែនអាពាក់ទៅលើដើមតំបងអាជួបចោលអីទេແມ່ປາວນີ້ລິກາອີ່ດຽວຢູ່ນັ້ນໄປຫາຕຸມນະຕຸມນັ້ນຕຸມນັ້ນມາປາວໂອ້ຍຫູນີ້ມັນຈະຈຽກອ້າຍຍັງກ່ອນຕະບັງມານັ້ນວ່ານີ້ຖ້າຍັງເນື້ອຈະຍັງຕຸມຫູຍັງຍັງມັນຕອມແດ່ທີ່ບໍ່ຊ້ອງຈອກຊ້ອງຫຼາຍທີ່ກໍຍອກໂຕຍັງກໍຍອກທີ່ເຄໂອ້ຍອັນນັ້ນແມ່ນກໍອັນໂລກນັ້ນແດ່ປະກາດປະກັນບໍ່ມັນລີ້ເຄເຮີພ້ອມກໍຈະຕາລະອັນຫມອດປະໂປດເຖີទៅត្រង់ម្លេះមកគូតែយើងនិយាយគ្នាមកសបកនោះម្លេះប្រមាណតាំងហ្នឹងផងណាចង់ជឿគាត់ឲ្យចង់សម្ដីកាបភ្លុងរត់ទៅសម្បូរហ្នឹងម្លេះអើខ្ញុំថ្ងៃនេះមិនចូលស្រួលទេមិនសប្បាយចិត្តសោះទៅសួរថាម៉េចអេវាពិបាកណាស់លោកពិបាកហ្នឹងមិនម្លេះឲ្យចិត្តហ្នឹងមិនម្លេះឲ្យចាំបើឡើយយកអាហ្នឹងចេញទៅថាម៉េចវិបាកកហ្នឹងគឺប្រែថាទទួលនៅអារម្មណ៍នៅផលដែលវាមានរួចមកហើយមានតែតោងនិយាយថាខ្ញុំទទួលនៅផលអារម្មណ៍ដែលវាមានរួចទៅហើយឥឡូវពិបាកឥឡូវនេះវាអត់និយាយតើទេតាមមិនយកហ្នឹងមកថាអត់ខើទេអាចដូចមេដាដូចបីដាថាយើងហៅមកដាយហៅពុកអាពុកអីទៅអាពុកនេះមិនមែនជាខ្មែរសុទ្ធទេមកពីជាឥណ្ឌាថាអាវុធអីយើងយកវោចតទៅទៅជាអពុកអពុកហ្នឹងខានក្រោយទេមកពីអូវផងទៅដាក់ទុកមួយមកទៀតអូវនេះឯណាដែលវាមិនបល័យឯណាដែលវាមិនខ្លាំងឯណាដែលវាមិនសងសក្រិតនេះវាតកោជោគហើយទៅគិតសួរគ្នាថាម៉េចប្រើបល័យឯនេះណាសូត្រធោះពុកសាលាធម្មនេះអពុកសាលាធម្មនេះឯណាគេគាត់តែឆក់យកបន្តិចបន្តិចមកប្រើទេយើងនិយាយតាមសម្បត្តិយើងថាចិត្តវិញ្ញាណវិទ្យានាសពចុកពិបាកມັນបល័យទេអូន
ហើយសុខប្រាថ្នាម៉េចថាធម្មជាតិជីកនៅសេចក្តីបំបាក់សុខប្រាថ្នាធម្មជាតិអឺស្រួលខ្ញុំថាម៉េចដែរឥឡូវខ្ញុំសពថ្ងៃនេះវាជីកនៅសេចក្តីលំបាកពិបាកគឺថាតែទុកមួយម៉ាត់ទៅថាអីចិត្តព្រួយចិត្តមានទុកព្រួយគឺនិយាយមកហើយទៅគិតលុបដល់លែងមិនបានចាថ្មាគិតមើលទៅមិនមែនទៅមើលនិយាយអស់លោកអ្នកធ្វើប៉ុន្តែមិនធ្វើប៉ុន្តែនិយាយអូបើសម្បូរមែនទេបើអាត្មាក៏ចោះតែឯងលោកសង្ឃហើយមិនមែនវាទីទេបើជំនាញអវ័នឲ្យទៅសើបតែនឹងកន្លែងកាហ្វេតែមកព្រឹកមកព្រឹកនឹងបានប្រហែលចំបូផុតកន្លែងកាហ្វេតាមលើទីនិយាយចាក់ដល់ហ្នឹងបែរសាចេញប្រាប់ហ្នឹងឲ្យចង់ស្ដាប់ហ្នឹងទៅស្ដាប់ហ្នឹងយកគេប្រាប់ហ្នឹងគេថាចំបូមកដល់កណ្ដាលអានេះកាហ្វេណាដែរក្រុមធំធំហ្នឹងចំបូហ្នឹងនឹងតាមចេញប្រាប់ចេញប្រាប់ថាឲ្យកំផ្លាញនោះខាងរោរឿងខាងរិះគន់នោះបានយកអាត្មាចេះតែនិយាយចឹងខ្លះទៅគឺថាឲ្យតែប៉ុណ្ណេះទេសំទោសទៅមិនមែនទៅរៀបរយរៀបរយហើយប៉ុន្តែឲ្យចាអន់លោកហ្នឹងលោកដឹងលោកដឹងថាលោកធ្វើហ្នឹងខុសគេក្រោយក្រោយលោកឈប់ទៅមិនមានផលប្រយោជន៍អ្វីដល់ជាតិដល់ប្រជារបស់យើងទេគឺជាចំណៃជាមេកំៃមួយលោកបញ្ចេញមកឲ្យវាមេគ្រប់ហ្នឹងមកដល់ស៊ីទេតែប៉ុណ្ណឹងមិនមែនជាផលប្រយោជន៍ទេសូមឲ្យខ្លួនចៅយុវជនយុវអីក៏គិតរំពឹងទៅកុំចេះថាស្រាលស្នើទៅលោតតាមគ្នាឥឡូវនឹងវាគិតបង្កើតចិត្តថាក្រោយខ្មែរហើយដល់នេះអំពើអំពើមកពីអំពើហើយបើទៅណែនិយាយទៅអំពើបើគឺយើងស្ពាវិញជក់នេះជក់លែកហ្នឹងហៅអំពើអញ្ចឹងស្មានថាមកបាទហើយរកឃើញតាំងពៅទៅនឹងចោលអាជាទៅខាងនេះចឹងអារកស្វាយរកខ្នោរកស្បក់ទៅនេះទៅជំនប់ស្មានចេញមកវិញមកទៅវិចាយឡាយវិចាយបានហៅចេញមកខុសទៀតទៅទំពេកអង្គទំពេកជុំពេកទៅគឺចាំបានលោកទេហើយចឹងខ្ញុំថានឹងខុសដែរមកទុកជាថាត្រូវក៏មិនទៅមិនយកចេកាដាក់នឹងពាកកន្លោះពាកចឹងមិនយកតែអានេះទេអត់ពាកកន្លោះគេមិនយកចេកាទេនាងចាស់ទុំដើមក៏រៀងរកពាកកន្លោះនឹងយកធ្វើជាពាកមិនមែនទេមានខ្លះដែរបន្តិចបន្តួចប៉ុណ្ណឹងមិនដែរឃើញមកថាអាត្មាដែលបែកនិយាយប៉ុណ្ណឹងគឺថាដើម្បីឲ្យលោកអ្នកស្ដាប់លោកជ្រាបទៅថាយើងតោងតែរួមរួមគ្នារួមរួមគ្នាយ៉ាងនេះថាបើកិច្ចការណាដែលខាវជាផ្លូវមួយទៅហើយដូចសពថ្ងៃថាសម្ដេចប្រមុខរដ្ឋយើងព្រះអង្គប្រទានភារៈនឹងទៅលើក្រសួងអប់រំជាតិគឺរៀបគឺចំតែត្រូវឲ្យប្រើឡើងជាខ្មែរអាត្មាមានអំណរអំណរនឹងមិនមែនតែអោទៅបានជាស្អីទេប៉ុន្តែមិនគិតថាកុំអោគេរិះគន់យើងមកខ្មែរទេគេថាឲ្យយើងណាកុំចេញឈ្មោះយើងនៅក្បែរក្បែរគ្នាយើងហ្នឹងគិតថាគេថាអោខ្មែរឲ្យបានឯករាជ្យបានក៏ឃើញថាបានហើយតែប៉ុន្តែនៅតែប្រើខ្មែរអត់ចន់ខាតទេគ្មានតន់ចេះខ្មែរចេះអីទេ
អត់ពាក្យសម្ដីប្រើទេគឺថាឲ្យប្រហែលឆ្នាំនេះក៏មិនដឹងខ្លួនក៏មិនខ្លះទេបំខ្វាងណាក៏ខ្លះតែយួនតាំងពី3លើនោះមកទៅសួរគេមើលមកថាបាត់តែគេស្រុកកើតច្បាំងទៅសួរមើលវចនានុក្រមគេក្រាមែគេមានខ្វះឯអាណាច្បាំងច្បាំងដល់អាណាធ្វើអីចេះតែធ្វើទេអុយអដែងវចនានុក្រមខ្មែរនេះការដែលយើងធ្វើឡើងគឺយោបល់យើងជាឧបជាសក្តិត្រៀបធៀបឧបមាថាទុកស្មារតីជាផ្លូវស្ការទេសូមអរលោកព្រាបគឺពីដើមមកព្រៃគឺខ្មែរយើងគ្មានតតែសោះវាមានតែសម្ដីក៏ប៉ុន្តែវាគ្មានអានឹងទេក្នុងលោកគឺមាននឹងគឺថាបបោបោហោហៀណាស់បាទដូចវចនានុក្រមប្រទេសបារាំងគេធ្វើច្រើនបែបរហូតដល់ទៅអង្គសិក្លោកទេដឹកគេសពវចនាទីបាយមានទាំងរូបថតស្អីគេដាក់ស្កាស់នៅក្នុងនោះវាជាក់វាច្បាស់របស់គេគ្មានតខុសមួយម៉ាត់ទៀតហេតុអីក៏មិនខុសពីព្រោះតតិបោះគេមានគ្លីសេតកាលណាតណាខុសគឺឈ្លៀលអខុសទៅអាត្រូវនៅតែត្រូវពីថែមទៅវាចេះថាត្រូវទៅឯងបោះម្ដងឬខុសម្ដងឬខុសម្ដងអង្គុយចាំបោះតាំងច្រើនវាមានអត់ដែរយកមកទៅពីអីក៏វាមិនត្រូវម្ល៉េះបោះ100ដងខុសចុះ100ដងអញ្ចឹងទុកទៅប្រឹងហ្នឹងក៏មិនខានខុសអូច្បាប់វចនានុក្រមឬឲ្យលោកជ្រាបស្រាប់គ្មានខុសទេគ្មានទេគ្មានតែប្រាប់ពាក្យខុសត្រូវទេអត់ទេវចនានុក្រមក្នុងលោកអត់ប្រាប់ពាក្យខុសត្រូវមិនមានការគេដាក់ទៅខាងចុងគេកាយដែរអត់គេប្រាប់ថាមកពាក្យនោះទៅថាចេះវិញយើងថៃកំឡុងក៏ប៉ុន្តែយើងទៅមិនរួចយើងទៅមិនរួចទេនោះមួយទៀតដែលឲ្យគ្រប់សពលុះតវចនានុក្រមនឹងតទៅអនាគតទៅមុខទៅវាចម្រើនឡើងអាចយើងក៏មានអាកប្បកិរិយាមានរាជមនុស្សភាពអីឡើងយើងដូចថាមកម៉ាក់ឡើងគេកើតទៅតរៀងរកគ្រប់ខាត់គ្រប់ស្រុកណាស់ណានៅណាដើមឈើអីឈ្មោះអីឲ្យម្លឯងប្រែមកពន្យល់មកគូរមកយកមកនឹងតបានវាគ្រប់ទៅយើងអវចនានុក្រមនេះវានៅខ្វះដើមឈើស្មៅវល់អីមានតែគ្រប់សពឯងមានណាចេះអត់ចូលកាន់ឮតាពាក្យប៉ុណ្ណឹងម្ដងយ៉ាងនេះមិនមែនមានដាក់ទេណាស់ទៅណាស់ទៅថាឈ្មោះឈើមួយប្រភេទតែប៉ុណ្ណឹងដើមឈើនឹងមិនចឹងក៏មានប៉ុន្តែយើងធ្វើវាមិនអស់រួចចេះតែផ្ទុះអេវចនានុក្រមនឹងមានអាចទេខ្វះតែណាស់ចាំខ្វះមិនខ្លួនយកវាផ្ទះខ្លួនមកបញ្ចូលតែគេឆោចិត្តងប់មិនគិតអាណិតគេខ្លះសត្វខ្លួនឲ្យអីគេនិយាយនឹងថាតបានតថាអាចារ្យតថេះបានថាខំកុំលេងអញ្ចឹងនាំគ្នាយើងគេធ្វើអីតបាក់ការឱកាសឲ្យគេវាតធ្វើឲ្យវាមានខុសវាមានផ្លាត់វាមានមិនសូវល្អវាចាំតែរិះគន់នឹងមិនកើតបើមិនឲ្យខុសកុំធ្វើរបានគ្នាខុសប៉ុន្តែវាខុសនឹងមិនធ្វើនឹងវាគេថាខ្ជិលគេថាលឹងងងគេថាកំរុកដេកតាស៊ូនោះមិនទៅខុសហើយនឹងទៀតចេះតែសន្សំថាមិនវងឃើញខុសទុកជាវាំងកូនណាសម្ដេចយើងហ្នឹងក៏គង់តែនៅមានខុសដែរបើទៅរិះគន់ក្បាច់ក្បោតាំងពីក្បាច់ក្បាលទៅសអតាមអីទៅធ្វើបើទៀងទៀងក៏ខុសសួរហៅទៅសួរទៅ100នាក់ទៅថាពេញចិត្តទេក្បាច់នេះថាទេមកខ្ញុំធ្វើវិញធ្វើចាមុខតែមានណាបាទធម្មយេចេះតែបានត្រូវនិយាយថាទេក្បាច់នេះវាស្រាច់ទេលោកអាចារ្យគេស្រឡាញ់
មិនមែនព្រះឯណាបកាទៅក្តារបកាទេគឺមនុស្សគេចេះទៅគេដេកគេធ្វើទៅថាធ្វើអញ្ចឹងក៏គេឆ្លាញ់អញ្ចឹងធ្វើទៅបើខ្ញុំធ្វើខ្ញុំឆ្លាញ់ខុសពីនឹងខ្ញុំធ្វើផ្សេងទៅគេចេះតែបានវាត្រូវយើងនិយាយការអីកុំអោយចេះតែចង់ថាអីថាទៅនោះនេះសួរថាម៉េចលោកនេះឈ្មោះឈឹមប៊ុនសេងតើជួយមកក្រោយប៉ុន្តែខ្លីជាកូនជាកូនកសិករអ៊ុតលុនភូមិកោសង្កាត់ត្នោតស្រុកកញ្ជ្រៀចរែកវែងអូឆ្ងាយណាស់ទូលខ្ញុំជាខ្ញុំមានការឆ្ងល់ពាក្យពីម៉ាក់សុំព្រះអង្គសម្ដេចសុំប្រោសព្រះវិជ្ជាធម្មតាសំណាបដែលទីសាមនៅពេលគេអីចាសនេះមើលចាំដាច់ផងអខារមូលរមូលមានរឬក៏រមូលសំប្រអងបញ្ជាក់ថាបើតាពាក្យនេះថាយកមួយណារមូលឬរមូលតាទីម៉ាក់នេះសូមទ្រង់ព្រះវិជាតាមគំទូទៅប៉ុណ្ណឹងទេតែអ្នកសួរកុំឆ្ងល់ឡើយអ្នកសរសេរសមមកក៏មិនខុសរមូលមានរោគឺអ្វីដែលគេមួយគេហៅថារមូលរមូលដូចស្បែកកន្ទេលគេមួយវាមកគេហៅកន្ទេលមួយរមូលទីរមូលមិនចឹងអត់លោកអ្វីមួយដែលវាទន់វាមួយបានហើយគេហៅមួយរមូលទីរមូលអានឹងរមូលអើសំណាបនោះបើតាមអាត្មាធ្លាប់ទាំងគេមិនហៅរមូលគេហៅរមូលរមូលគឺសាបអញ្ចឹងចាប់តែធ្លៀងមកវាគៀយកទៅស្ដាស់ម្ដុំម្ដុំម្ដុំទៅអាណាស្ដាំស្ដាំទៅអាណាអត់អត់ទៅអាហ្នឹងគេនិយាយថាសំណាបឯងសាបខុសសាបពិគ្រឹកចាប់តែយកមិនធ្លៀងអូយធ្លៀងឥឡូវរមូលអស់នេះអាហ្នឹងសំណាបហ្នឹងមិនល្អទេប្រកាសខ្លះស្ដាំស្ដាំគេហៅរមូលពាក្យថារមូលនោះគឺវាទាញពីមួយវាទាញពីកន្លែងមួយមួយទៅប្រមូលគ្នារមូលហើយរមូលមួយទៀតជាកិរិយាសព្ទាប្រែថាចង់ទៅវាចេះតែចេញទឹកមាត់ដូចយើងទទួលទានអីបុកអីពីដើមដែលចាក់ទៅអីហ្នឹងចឹងលោកដូចខ្លាចចាញ់ដែរដែលនៅខ្ចីទៅយកមកបុកហើយវាយើងចាំបាច់ទៅទឹកទៅគេចបុកលេងស្អីស្អីទៅទទួលទានច្រើនវារមូលរកកលចាំអោរកកលអីចេះចេញទឹកមាត់អាហ្នឹងក៏រមូលដែរថាម៉េចក៏ហៅរមូលបើយើងដេញតាមសត្វហ្នឹងទៅថាវាប្រមូលគ្នាចង់ចេញមកវិញវាប្រមូលឲ្យមូលគ្នាមកវាហៅមកវិញបានជាទៀតហ្នឹងអាហ្នឹងក៏ហៅរមូលអាសំណាមហ្នឹងក៏វារមូលដែរគឺថាវាទៀតបានស្ដាប់បានប៉ុណ្ណឹងចប់ហើយលោកលោកយកចប់ពីនេះយកទុកគេគាត់ហើយច្រើនណាស់ជួមកច្រើនណាស់មើលដល់ស្ដាយឲ្យចប់អាត្មាចង់បញ្យល់ឲ្យអស់លោកស្ដាប់តើអាត្មានិយាយមិញបាត់កុំអើនិយាយមិញអើឆ្លងទៅផ្លូវព្រោះផ្លូវឆ្កាហ្នឹងមិនទៅធំThank you.
ដល់តមកទៀតគឺមានសង្ឃឹមថាយូរទៅនឹងទៅជាផ្លូវថ្នល់ទៅជាផ្លូវលំផ្លូវពេកតទៅពេកទៅតាមចាក់គ្រោះក្រហមនោះរួចទៅនឹងបុកថ្មនោះរួចទៅបុកថ្មត្រឹមត្រូវហើយដាក់ចាក់ជ័រនោះចាក់មិនគ្រប់ត្រង់ចាក់កៅស៊ូនោះឥឡូវនោះមានតដល់ថ្នាក់បុកគ្រោះណាបើដល់ធ្វើកាន់ខ្លោយប្រហែលជាដល់ថ្នាក់បុកគ្រោះហើយនៅដល់គឺថាវត្តណានុក្រមអនុជ្រាបឲ្យធ្វើមិនដឹងប្រមាណអាយុមនុស្សគុំចេះចប់ឲ្យឈប់បារាំងបើជាយើងសួរមកតើតាំងធ្វើដំបូងទៅឥឡូវហ្នឹងប្រមាណទៅហើយចេះតែទៅយកអាចុងគេមកស្ងើចស្ងើចគេតិចស្ងើចចូលតែខ្លួនឯងអត់អីអត់អីសោះលេខតែស្ងើចទៅវិញបើដូចជាមួយស៊ីបាយឡើងនឹងបានស្អីដឹកប្រហុកផ្លែផ្លែមានអីជាមិនបានអីជាទៅផ្ទះគេនោះឯងគាត់ទៅដើរក្បែរឲ្យឈ្ងុយនិយាយតែចាំទៅមិនគិតចេះឯងហ្នឹងហើយបានថាយើងចង់ធ្វើអីយើងគិតចង់គិតដើមគិតមុខគិតក្រោយគំយល់ថាតាហ្នឹងវាអត់ប្រយោជន៍តែគេធ្វើអីឡើងហើយយូរយូរទៅវាខាតដែរបានយវច្ចនានុក្រមនេះអាត្មាមានដាក់ខ្លះតងណាដែលពិសេសតិចអាត្មាប្រាប់ពួកនឹងថាឲ្យធ្វើទៅខ្ញុំខុសអីទេឧបមាដូចពាក្យថាតੰយូតੰយូប្រែមកថាជាឆាប់ដែរតែប៉ុន្តែគេធ្វើឲ្យកបាស់ស្វិតរៀបជាឬក៏គេធ្វើនឹងសម្ពុតគេយកមករៀបជាលៀបកមួនអីមានក្រាញស្័យមានកតៈបោះអីមានដងគឺក៏មានស្័យក៏មានជារបស់ត្រូវស្បាំងថាពីកំឲ្យស្គៀងទឹកកំឲ្យត្រូវថ្ងៃក្តៅឯងក៏នឹងដើម្បីឆាត់នឹងដែរតែបានបើយើងចង់និយាយទៅទៀតថារបស់នេះវាកើតនៅអាស៊ីទៅជាយ៉ាងប្រទេសភូមាគឺថាសម្បូរណាស់ទាំងយូរនោះទាំងយូរសត្វសម្បត្តិទៅឯងគេយកទៅធ្វើល្អនោះមានពណ៌ផ្លែកផ្លែកសម្រាប់កូនក្មេងសូត្រតៃអីសូត្រតាចសម្រាប់មនុស្សចាស់សម្រាប់លោកសង្ឃគឺតែគ្មានឆាត់ទេស្រុកនឹងអត់ទេមានតំយូពលរបស់នឹងបបោបោហោហៀទៅជាអសរៈសម្បត្តិជាតិរបស់គេទៅហើយចុះខ្មែរយើងមកឃើញភ្នែកឬក៏មិនត្រឹងធ្វើទៅប៉ុន្តែយើងមិនមានដាក់ឲ្យជ្រៅយើងថាគួរតែជាពលរដ្ឋខ្មែរយើងខំប្រឹងបង្កើតតំយូនឹងឲ្យមានបបោឡើងគឺព្រោះជាសេដ្ឋកិច្ចមួយរបស់ជាតិយើងដាក់អញ្ចឹងទៅក្រែងតទៅកូនចៅយើងមើលក្រមុកទៅវាភ្ញាក់ឡើងវាខំប្រឹងឡើងមិនថារបស់នេះវាកើតនៅក្នុងវិទ្យាសាស្ត្រទេមិនមែនដោយគ្រឿងចាក់មិនមែនដោយចៅដែលយើងមិនត្រាត់ចេះនោះសពបតាំងយូរប៉ុណ្ណឹងនេះក៏មិនចេះទៅមិនទេបងអោវាចម្រើនទៀតចម្រើនទៅទៀតតាំងតែឆក់ឆក់ខ្លះដែរបាទចុះបីគេធ្វើមិនធ្វើប៉ុន្តែអវមានទៅអីចឹងទៅថាអីអស់មិញព្រោះខាងអាកប៉ៃត្រូវការស្ងដឹងច្បាស់ព្រោះត្រូវការបកប្រែជាចំណងជើងណាមួយគឺពិសេសត្រូវមានសិទ្ធិអាចទៅលើសម្បត្តិថាទៅវិញគឺសម្បត្តិអីនឹងមានប្រែអីប្រសិនអីស្ថានប្រសិនអីហ្នឹងឲ្យចង់បានមិនយកបានថាប្រពោះសពថ្ងៃប្រើទៀតហ្នឹងមិនប្រខ្លួននៅក្នុងការបកប្រែចំណងជើងអូប្រើទីប្រើទីបារាំងលើហ្នឹងណាប្រើទី solicitude ហ្នឹងណា solicitude ដែលសម្ដេចឲ្យ
្រោះបើយើងប្រែទៅជាកំពៀកនៃរាជកស័ព្ទប្រែថាម៉េចសិលីសិទ្ធិកុំនិយាយទេហ៎អពៈយើងសពថ្ងៃធម្មតាកំពៀកស្ដាច់ទៅឯងថាម៉េចថាសុំហ៎តាមេតាសុំមេតាអូចាំមិនកំភើញមានសុំបាទសិនដល់ហើយទៅចំណងហ៎ដល់បន្ទាប់ពីចំណងជើងបាននិយាយការថាក្នុងប្រធានៈជាប្រធានតាមហជាសម្ដេចអើក្រុមហ៊ុនរបស់ប្រទេសទីនតែប្រោសប្រានបើចឹងប្រោសប្រានមិនត្រូវទេប្រោសប្រណីត្រូវប្រោសត្រង់ព្រះមេត្តាប្រោសប្រណីនេះថាព្រះមេត្តាប្រោសប្រណីនៃសម្ដេចអើនេះត្រូវបាទមិនឆាដូចនោះទេព្រះមេត្តាប្រោសប្រើប្រទៀននៃសម្ដេចអើគឺថាប្រទៀនអំណាចប្រទៀនឱកាសឲ្យធ្វើហើយប្រោសប្រណីលោកអាណិតឯងលោកអាចចាំធ្វើការមួយថ្ងៃក៏ខានទៅចុះអានឹងហៅប្រោសប្រណីបើឲ្យត្រូវថាប្រោសប្រទៀនគឺថាម៉េចចង់មកទៀតនឹងវាស្របមកទៀតខាងឃ្លាក្រោមថាសម្ដេចអើទ្រង់ប្រោសប្រទៀនប្រាក់1000រៀលដល់ជនរងគ្រោះអានេះពីអាត្មាស្ដាប់មិនទាន់យល់ទេគាត់យល់តែម្ដងមកថាឲ្យថាដល់ទៅនេះជាចំណងជើងចំណងជើងដាក់ខាងលើហើយដល់ខាងក្រោមមកបានដាក់ថាក្នុងប្រធានៈជាប្រធានសង្ឃាធិបតីសម្ដេចអើចូលកប់ផ្ទៃអូអានេះជាទីតជាចំណងជើងអូខាងក្រោមមកទៀតហើយខាងលើទៀតដាក់ឡើងបានបានបើដាក់ដូចជាតែទៀនប្រកាសឲ្យទៅអ្នកត្រូវរងគ្រោះអ្នកឯងសពគ្រប់ហ្នឹងប្រកបណីហ្នឹងត្រូវស្មៅទៅត្រូវហើយហ្នឹងបាទហើយប្រោប្រានក៏មិនខុសទេពាក្យទាំងអស់ហ្នឹងវាជាមួយនេះគ្នាបើវេវចនៈចង់ប្រោណាក៏បានតែមិនមើលណាមើលវគួរសំយើងយកនឹងទៅប្រោប្រណីហ្នឹងបើជាប្រោប្រទៀនស្អីទៅចែកចាយឲ្យអ្នកក្រស្រុកឲ្យអ្នករងគ្រោះអ្នកលើសេះចាស់អីទៅដែរអានេះប្រោប្រណីនេះត្រូវហើយណាណាប្រោប្រានគឺបានជាក្តីចុះទេគេនិយាយថាខ្ញុំចូលបានជាគាត់គុំចិត្តដាច់អីទេគាត់នឹងប្រងផ្លាស់នេតាប្រោប្រានណាសពថ្ងៃនឹងប្រោប្រានគេចង់និយាយគឺប្រោខ្លួនគេណោះតាតាណាខ្លួនគេទៅតែតែរាប់រស់ហើយរកអានេះគឺនិយាយប្រោប្រានចុះប្រោប្រណីគឺថាប្រោដោយអនិច្ចតាអនិច្ចតាស្នាក់ស្នំឲ្យមានល្អស្អាតអានោះហៅថាប្រោប្រណីបានយកយកយកចុះអាយ៉ាងនេះទៅទីខាងលើមិញអើម៉ែមើលប្រាំងផងបានទៅយកថាទៅឡើងណាខ្លះដែលគេហៅបានកំពុងបានអ្នកគួរបលបានស្រ័យទៅតាមនៅប្រជុំកសិកម្មទីចំណុចក្រអីកំពុងកំពុងនឹងចាប់ថ្ងៃអាត្មាបានលើមានច្បាប់ក៏មានច្បាប់មកពីណាពីណាដែលជាផ្លូវការខ្លាំងមានសរសេរកំពុងដាក់កំពុងកំពុងធ្វើកំពុងនិយាយអាហ្នឹងគឺសរសេរតបាក់ឡំទៅលើហើយអងោចាក់អូអងអាហ្នឹងវាកំពុងកំពុងធ្វើអត់ដល់កំពុងនេះវាមានកំពុងចំណត់ចំពោះតខាងជើងទឹកទីកំពុងទូកទៅកំពុងនៅ
ហើយលោកម៉ែក៏មកឆ្ងល់នឹងកំពុងមានន័យថាដូចម្ល៉េះកំពុងគឺកន្លែងដែលគេចោតនាវាគង់នៅចំចំថាកន្លែងនឹងនៅតែលើមាត់ទន្លេមាត់ស្ទឹងទៅគឺស្អាតនៅក្នុងត្រាស់ក្នុងប្រទាំងនេះបានហើយពងកំពុងអានោះគេហៅកំពុងទឹកហ្នឹងឯងនៅត្រាស់ក្នុងប្រទាំងបានតកំពុងសម្រាប់ចុះដងសម្រាប់ចុះងូឧបមាថាតប្រាំងមកឬស្រះមួយយើងស្រុកក្រៅគេថាណែកំចលំគេណែឯចលំកំពុងងូតនិងកំពុងផឹកណាអាកំពុងមួយគេសម្រាប់តែដងផឹកកុំឲ្យមានថាចូលមកងូតទៅក្អែក្អកអីគេហៅកំពុងផឹកតាមពិតគេកំពុងដងទឹកផឹកព្រោះនេះគេថាកំពុងផឹកកំពុងងូតអានឹងក៏កំពុងអុយមានពាក្យមួយទៀតដែលបុរាណនិយាយមកគេថាយើងការធ្វើការលោកដោតត្រង់ស្ដាប់ជើងកំពុងវិញមើលទៅសួរជើងកំពុងមើលមើលអានេះសំដៅតែខានផ្លូវទឹកដែរគឺយើងពីដើមនឹងនាំនេះនាំនោះពីណាពីណីមកចេកពៅអស្ចអីសពគ្រប់ប្រឡាយប្រការអីអានេះគេហៅថាជើងកំពុងទៅការលោកនៅកំពុងនោះវាផ្លាយផ្សេងដល់នាំយើងមកផ្សារថ្ងៃចិត្តផ្លាយវាផ្សេងបានគេអ្នកជំនួយនឹងគេនិយាយថាបាត់ទៅចង់និយាយគ្នាអំណាចចាប់គេថាយកផ្លែមិញកន្លែងនឹង10ប្រមាណអាប៉ុណ្ណោះប៉ុណ្ណោះគេថាចិត្តជើងកំពុងប្រមាណគេឲ្យដឹងតែការទិញទីកំពុងមកផ្លែប្រមាណដល់យកមួយរត់នេះផ្លែប្រមាណបើគេចង់គេនិយាយប្រាំអានេះហៅជើងកំពុងហើយមានទំនៀមបុរាណថាទូកទៅកំពុងនៅអានេះមានពាក្យរវាក់មួយនៅហ្នឹងទៅទៅកំពុងនៅបានសេចក្តីថាការហ្នឹងគឺថាគេបរួយខ្លួនហើយធ្លាក់មកលើយើងឯងនោះដូចជាកំពុងគេដូចទូកទូកចេញបាត់ហើយកំពុងនៅគឺថាការហ្នឹងធ្លាក់មកលើយើងមកកំពុងអញ្ចឹងណាកំពុងស្រះតាប្រាំងអីស្ទឹងអីមិនមែនចាំតែចោតទូកទេសូម្បីចោតដងចោតងូតហ្នឹងគេហៅកំពុងដែរមាត់កំពុងវាហៅកំពុងហ្នឹងហ៎វាអានដល់ទីសបាកំពុងមិនតនៅអូដំអាត្មាបានសង្កេតមកយូរហើយលារាប់ដល់សពថ្ងៃនេះពាក្យពេចន៍យើងប្រើមកពីបុរាណព្រេងនេះនោះយើងដឹងមិនអស់ហេតុអីក៏ដឹងមិនអស់ពីព្រោះចាស់ទុំពីដើមមកវានៅតែនឹងសត្រាដឹករិទ្ធដែលយើងហៅថាសត្រាដឹករិទ្ធយើងរៀនពីដើមនោះវាមាន3ប្រភេទបើគិតតាមឥឡូវក៏ដូចជាថ្នាក់រៀនកណ្ដាលនិយាយពីត្រឹមហួសកាដែររកសារក៏វត្តផ្ញើគេហើយគេឲ្យមើលសត្រាច្បាប់សត្រាច្បាប់ហ្នឹងមិនធ្វើក្រាស់ទេដូចសត្រាច្បាប់របស់ព្រះរាជសម្ភារយ៉ាងសត្រារាជនេតសត្រាក្រៃនេតប៉ុន្តែច្បាប់ហ្នឹងតាមតម្រង់លោកគ្រូមកឲ្យមើលច្បាប់ក្រមជាមុនទៅថាឡើងទៅផ្ញើជើងទៅប្រវត្តិរបស់ឯចាំហើយឲ្យនួយច្បាប់ក្រមនឹងសិនមិនក៏របស់ព្រះរាជសម្ភារដែរតាមចាស់ទុំអាត្មាតាមពីក្មេងមកដែលយើងនៅវត្តហ្នឹងក៏រៀនតែចឹងគឺសត្រាហ្នឹងគ្មានពាក្យនិយាយលេងសើចទេអត់ទេសុទ្ធតែច្បាប់ទាំងអស់សុទ្ធតែពាក្យកដៅសុទ្ធតែជាតំណឹងជាកំណត់ឲ្យអ្នករៀនហ្នឹងចេះដឹងហើយទៅយកមកជាផ្លូវគិតផ្លូវធ្វើគ្មានសំណាមួយដែលអត្ថប្រយោជន៍ទេប៉ុន្តែខ្លះបាត់ខ្លះនោះគឺច្បាប់ប្រុសច្បាប់ស្រីនេះគឺមើលមេនេះតែអំបិតមេបតែង
នឹងខាងក្រោយគេប៉ុន្តែល្អមកពីដែររាក់រាក់ណាមករាក់មកហើយនឹងឯងច្បាប់ដូចរាជសំភារដូចវិធូរំដឹកឯណាណាសពតែជន់ចាក់មកក៏ច្បាប់នៃឯងមានទៀកខ្លះដែលអ្នកសពថ្ងៃនេះពួកសម័យយើងឥឡូវក្មេងខ្មែរមិនចេះក៏មានមិនស្គាល់ទៀកនឹងក៏មានគេទុកគេប្រើក្នុងទៀកសម័យនឹងវាច្រើនអត់ដល់វាយវាមិនបែកគឺជាយករបស់គេមកអត់ដល់វាយវាមិនបែកគឺជាយករបស់គេមកតែមកប្រឡាយចូលណាឥឡូវដែលពួកអ្នកបោះពុំតាណាគេអីសម្បិតពុទ្ធសាសនៈមនុស្សយើងជារិទ្ធាប្រគងតែមានអ្នកតែនឹងស្រក់ផ្ទាំងឆ្លាស់ដល់មិនបានតាំងជាគណៈកម្មការពីគ្រប់ដែលអាត្មាស្មានទៅទេមិនមែនទៅប្រមាថមើលងាយទេគឺថាគណៈកម្មការនោះប្រមបទុកជាខាងមួយ4 10អ្នកប៉ុន្តែគណៈកម្មការនឹងឯងសុទ្ធតែជាមនុស្សមិនដែលនៅវត្តមនុស្សមិនដែលមើលសត្រាច្បាប់អស់នឹងក៏វាយមិនបែកគ្រប់ផ្លែនេះមុខតែស្មានខុសខ្លះពីព្រោះសម័យពីដើមមានលោកគ្រូនឹងច្រើនភេទបានជាលោកគ្រូពីដើមនោះមានលោកគ្រូខ្លះមានរៀនដល់វត្តមានកូនអ្នកស្រុកក្រៅជើងវត្តក៏យកមកទុកដាក់ឲ្យនៅលោកដែរលោកកូនសក់ច្រើនអាចអីក៏អញ្ចឹងទីព្រមលោកជាអ្នកបង្រៀនល្អលោកមិនមែនថាក្រាន់ទៅឲ្យមើលចេះឲ្យដាច់អីអញ្ចឹងគឺទៅលោកពន្យល់ពន្យល់គ្រប់ឆ្នាក់ថាមើលចប់មកច្បាប់អញ្ចឹងដឹងថារត់មកហើយលោកយកមកដេញដោលលោកសួរថាមើលអាឯថាទេតាមគ្រាពីចឹងលោកសូថាប៉ុណ្ណឹងថាអីបើមិនដឹងថាជាប្រងស្ដាប់ម្ល៉េះវណ្ណថាហ្នឹងមិនដឹងលោកពយល់អត្តមាកាយរៀនលោកគ្រូសត្វទៅពយល់សត្វឆ្លាណាជាតិមិនសូវជាមាត់កាត់ទេឯរឿងរេជនេតនេះលោកគ្រូពយល់គ្មានសល់បាត់គ្រាអត្តមានេះបាននេះវាចេះតែណាចេះចាំមកអត់ដល់ទៅយករបស់គេតែគេបោះទុំឥឡូវនេះវាយករបស់ចាស់ហ្នឹងមកបោះទុំគេតែគេតែអស់លីងអាបអាត្មានិយាយឲ្យគេស្ដាប់កញយឡើងថាគួរទៅតែរបស់គេនោះសុខខ្លួនស្ដាប់មិនបានស្ដាប់បានទៅតែរបស់គេពាក្យរាជសម្ភារមកឲ្យបានដូចនេះអាត្មានៅចាំវត្តរស់នៅកកគបានជឿអាត្មាសោតជូនពីព្រោះគេដើមនោះមើលវាថ្នាក់ខ្លាំងណាស់ប្រមាណចាំស្រះទៅដែរគេដើមចាំដែរឥឡូវយូរឆ្នាំចុះមកគិតតាំងពីក្មេងវាអាយុ9ឆ្នាំ10ឆ្នាំមកទល់ឥឡូវវាជាង70ឆ្នាំទៅហើយចុះអាត្មាយក84នេះគឺទៅនៅវត្ត9ឆ្នាំ84កាត់ចេញកាត់9ចេញហ្នឹងនៅចាំតាមអាត្មាសោតជូនថាអតារិទ្ធិញេឆៃសាធុជនផងនេះគឺចំណងបាត់បាលៃថាគំភីរុះធរអាណាសតិកាគំភីរៈនឹងប្រែទៅជ្រៅធួគប់បីមហាជនផងត្រង់ត្រាប់ធរនេះដំបូងមានរួមរក្សាប្រាណឲ្យបានខ្លួនគប់ដល់លោកបាឡោហៅរុះពុំស្លាប់ខនេះជាច្បាប់ក្តីគ្រប់បរិយាយឥឡូវដល់លោកបាឡោនឹងសត្វអ្នកបោះថ្មីថាដល់លោកបាឡោ
ប៉ុន្តែជាដល់បានសេចក្តីធម៌នេះឡងលោកបានឡងអត់ហើយជាយល់ថាបើគោរពតាមតាមច្បាប់ហ្នឹងក៏បានផលទាំងដល់លោកមកអាពាក្យសម័យនោះដល់លោកនេះគឺបាលីគេហៅអិធិៈលោកប្រែថាលោកនេះប្រែថាលោកនេះក្នុងបច្ចុប្បន្នលោកនេះគេហៅដល់លោកគឺធម្មកញ្ញាហ៊ានទៅធរនឹងឲ្យសម្រាប់ប្រយោចាំបច្ចុប្បន្នលោកនេះនឹងទៅលោកមុខទៀតដល់លោកដល់ឡោហៅរស់ពុំស្លាប់ធរនេះជាច្បាប់ក្តីកក់បរិយាយនឹងអារម្មណ៍តថារបស់លោកក៏បានចាប់ច្បាប់សំទុកចិត្តបរទេសសំទុកចិត្តអភិនេសសំទុកចិត្តអភិប្រាយប្រើជុំលែងខ្ពស់រំពឹងឲ្យឆ្ងាយស្ដាប់ពាក្យបរិយាយបណ្ដំមេជីកំលឿនដោយខ្យល់កំអោនពាក្យពលកំខ្វល់ដោយស្រីកំកាន់ទុះយងគប់នៅស្ត្រីសមណជនជីកំអោយក្តីត្រូវភ្លេចភ្លេចម្ដងម្ដងទៅចាំម្ដងម្ដងទីដើមចាំណាអង្គយូរដល់ទៅមកនឹកឃើញអញ្ចឹងពុទ្ធតែរួចគ្រប់គ្នាទាំងអស់ពុទ្ធទុកចិត្តបរទេសអ្វីហៅបរទេសគឺអ្នកដែលមានជាតិប្រទេសក្រៅពីយើងយើងចង់ណៃក៏ហៅជនបរទេសដែរមនុស្សនឹងកុំអាចទុកចិត្តទីព្រោះគេមានជាតិមានរបៀបមានបែបបទប្រពៃណីគេមកខុសពីយើងហើយម្ល៉េះហើយយើងទៅទុកចិត្តគេហួសពេកมันแม่นมันឲ្យខ្សែគប់มันឲ្យយកជំនិតគេឲ្យយកចុះប៉ុនទៅកុំអត់អស់ទីចិត្តទេដូចជាហៅថាកុំស្លាប់គណិតទៅទេបានគេដូចថាកុំទុកចិត្តបរទេសកុំទុកចិត្តអភិនេះយ៉ាងម៉េចអភិនេះគឺសរសេរអភិនេះសក្រមៈប៉ុននេះគេបតិសេធមកចោលអភិនេះសក្រមៈនេះគឺអ្នកមួយអ្នកបួសនឹងក៏អាចទុកចិត្តថាបិទតបួសបិទតលោកបួសហើយក៏សន្តមកកាត់មិនជួយខាត់មុខបោកប្រសាខ្លួនណាមុខហើយធ្វើជាអ្នកមិនទឹកមិនត្រង់ក៏មានដែរតែនេះលោកគ្រូអាត្មានាំនិទានឲ្យស្ដាប់ថាមានរឿងពីតបោះមួយតបោះមួយរូបនឹងថាប្រព្រឹត្តនោះទៀងចត់ណារឿងទីព្រេងនិយាយមករឿងនោះក្នុងកាពីក៏មានតបព្រឹត្តមហាសាថៃមួយនឹងគក់ចិត្តខ្លាំងតបោះនឹងគោរពបច្ចេកតែនិមន្តមកប្រតបោះក៏នៅព្រៃគាត់ឆ្លៃផ្លែឈើនូនឈើយូយូគាត់ចូលមករកភូមិបលីទៅហៅថាលោកនាំទិលៈសេវនថាយៈនេះចូលមករកវត្ថុមានរសជាតិជូរប្រៃហើយផ្សាយខ្លះដើម្បីនឹងឲ្យធាតរូបកាយវាស្រួលរបិតទៅនៅក្នុងព្រៃនោះគឺតែផ្លែឈើមើមឈើទៅគ្មានទាំងស្អីជាមួយផងជួនផែវាហើមសាច់ហើមខ្លួនទៅមានដែរបានចិត្តយូរយូរគេចូលចូលមកភូមិស្រុកម្ដងតាមបីនរោគឺជាខ្មែរយើងតែនរោសម្ដៅសម្ដៅអីជាខ្លះផ្អករកខ្លះទៅណាក៏មហាតែថានឹងកក់ចិត្តនឹងរបស់នឹងតាមតែរៀបចំនិមន្តមកឆាន់យូរទៅយូរទៅចេះតែសង្រួមកក់ចិត្តឡើងកក់ចិត្តឡើងចាប់តែមានមួយថ្ងៃហ្នឹងតែធំវារវល់ទៅឲ្យទៅឆាន់ក្នុងរោងរៀបចំកន្លែងស្អាតបាទរោងហ្នឹងវាទៀតសម្យ៉ាប់អានឹងយូរស្បូវហ្នឹងប្រាក់ស្បូវហ្នឹងវាទៀតហើយស្បូវហ្នឹងវាចាស់របស់ហ្នឹងក៏ដឹងណាស្បូវនេះវាចាស់ច
ដល់ចេញលាចេញទៅវិញស្រាប់តែវាទើវាទើអាដែងភ្នួងដែលបួងកោខាងលើនោះសក់មួយកញ្ញែងកញ្ញាហ្នឹងក៏ដោយអាកតិចស្បូវទីដបូលហ្នឹងបន្តិចជាប់សក់ក៏ធ្វើឲ្យដោយទៅទៅឆ្ងាយប្រហែលជាយើងថាប៉ណិតប៉ណោះមិនទៅក៏ស្កឡប់មកវិញនោះសាឆៃសួរទៅទៅតាមមុនមកវិញមានការអីចេះទេអាត្មាប្រមាណជាគិតចេញទៅណាវត្តទៅនិយាយបែបចឹងវត្តទៅក្បាលអាត្មានេះខ្លួនសក់នេះវាប៉ះនឹងចុងសញ្ញាប្រងហ្នឹងផ្លាច់សបូវបន្តិចមកជាប់សក់ណាឥឡូវអាត្មាសូមយកមកជូនលោកវិញព្រោះរបស់លោកច្បាប់នៅបុស្សតរពេលមិនអោយហើយយកមិនបានតែឆៃនឹកទៅយីជុំនឹកអីត្រង់អីត្រង់ចេះជុំមានរឿងអីស្បមកបន្តិចស្បូវបន្តិចយកឲ្យឯងវិញនេះតែទួលសក់មកតាចោលផ្លាត់នោះគាត់មិនមានត្រង់គាត់យកមានគាត់ប្រៃប្រពន្ធយកទៅផ្ញើរបស់នេះគាត់ផ្ញើទៅទីណាមួយមកប្រៃរបស់នឹងទៅមកណាដឹងអញ្ចឹងផ្ញើឡើងផ្ញើឡើងផ្ញើឡើងឡើងទៅបានមានអញ្ចឹងគាត់លែងទៅតាសាវរត់បាត់អានណាហៅតែគំទុកចិត្តអត់ពីនេះអត់ពីនេះនឹងគឺអ្នកបួសទុកបោះទុកសៃទុកលោកឡានក៏ដោយតែថាជាអ្នកបួសបួសសាសនាណាក៏ដោយកុំអាចទុកចិត្តទេមិនមែនសុខតែស្ទឹមតង់ទេនោះច្បាប់នឹងមានលក្ខណៈគេចឹងមែននឹងហៅថាគំទុកចិត្តអត់ពីនេះចុះគំទុកចិត្តអត់ពីក្រៃនឹងយ៉ាងម៉េចអភិប្រាយៈជាពាក្យសំស្ក្រឹតបលៃហៅអភិបាយសំស្ក្រឹតអភិប្រាយប្រែមកដូចគ្នាស្តៀងនឹងអភិបាយទៀតនេះប្រែថាសេចក្តីប្រាថ្នាប្រែថាបំណងប្រែថាការរីរាប់សេចក្តីដល់ពុស្បាដោយសព្វគ្រប់ឧបមាថាដូចជាមនុស្សម្នាក់គេជាអ្នកប្រាជ្ញគេជាអ្នកចេះដឹងនិយាយនោះដូចថាហោឡាហេវចេះតែថាអធិប្បាយពីនេះពីនោះស្អេកស្អាតទៅព្រោះមនុស្សដែលមិនគិតចេះតែជឿថាអីជឿថាអីជឿប៉ុន្តែវាល្ហល្ហាចពេកទៅវាហួសហេតុអានេះគាត់អាចជឿទៅគាត់ទុកចិត្តថាសុទ្ធតែមែនមិនមែនទេខ្លួនខាខុសទេអានោះយល់អានេះហៅថាគាត់ទុកចិត្តអតិប្រាយប្រាជុំលែងពោះរំពឹងឲ្យឆ្ងាយឥឡូវនឹងទៅតែថាប្រើស្ទុំលែងពុះរំពឹងឲ្យឆ្ងាយអាត្មាយកច្បាប់ទៅគេបោះពុំនឹងមើលមកប្រើស្ទុំវាយសេចក្តីបែបទៅដាក់ប្រើស្ទុំស្ទុំនឹងប្រែថាឈឺពុះឆេវឆេវបើយើងសួរថាម៉េចអត់ណែចាប់ពុះណាឈឺអញ្ហាយប៉ុន្តែនៅស្ទុំវិញញុំនឹងមិនតបបានអានេះគេហៅស្ទុំខ្ញុំមិននិយាយទេខ្ញុំដេញសួរខ្លួនចាស់ស្ទុំពោះអានេះមកឈឺទីគេក្តៅងុំងុំហ្នឹងគេហៅស្ទុំចុះនេះក៏គេយកមកតែប្រើស្ទុំទៅជាស្ទុំមកពីអ្នកឯនេះឯងមិនយល់ដល់ទៅតែក៏អាណិតតែអវត្រូវតែចឹងទៅលេងចូលទៅដាក់ឲ្យស្ទុំពោះទៅវិញហើយប្រើស្ទុំពោះហ្នឹងក៏ឲ្យលែងពោះហ្នឹងប្រើស្ទុំលែងពោះព្រៀបដូចទៀកនេះជាទៀកព្រៀបដូចសត្វវាទុំនឹងច្រងំ
យើងគេទុកទៅនំទុកដែលវត្តមនដូចយើងអង្គុយដូចបង្គុយរបស់យើងបានសេចក្តីថាកាលណាបើគេអញ្ជើញយើងទៅជាភ្ញៀវអ្វីមួយក្នុងកាលណាមួយហើយគេមិនកំណត់កន្លែងដូចជាសម័យយើងសពថ្ងៃមានកៅអីមានអាសនៈអញ្ចឹងគេបិទស្លាកនឹងលោកនេះលោកនោះតែគេចង់គេមើលស្លាកមើលឆ្នោតហើយដូចឲ្យលោកគ្រាបគេអង្គុយចង់កន្លែងរបស់គេអានេះវាទៀងទាត់ទៅហើយចុះបើមកមិនដឹងចិត្តកន្លែងណាគេប្រមាទឬខ្មែរយើងបង្កៀនមានការវល់អីមានគលការកូនអីក៏ដោមានកៅអីឬអីអង្គុយលើកទីលើកកម្រាលអញ្ចឹងឯងផ្លែឡើងទៅដល់កន្លែងស្ពុះទៅណាអានេះលោកប្រាប់ខ្ញុំឲ្យអញ្ចឹងឲ្យអង្គុយកន្លែងទៀតសិនខ្ញុំអានទៅលេខពុកមុនក៏ឲ្យយើងទៅអង្គុយខ្ពស់អញ្ចឹងនោះមានអស់លោកមានយុគមានស័កធំជាងយើងទៅដល់អ្នកចាក់ការភ្ញៀវគេប្រាប់នេះនេះសំលោកជើងមកខាងនេះអ្នកនេះជុកជួបអស់លោកគេក៏ថយឲ្យទៀតអាពុះមកទៀតអានេះថោមិនត្រូវទៅរកអាកន្លែងពុកមុនទេទៅអង្គុយខាងណាប្រសិននេះចុះចាំឲ្យគេអ្នករៀបចំគេមកយីចាំមិនអញ្ជើញមកដល់នេះមកនេះវិញនេះមកខាងនេះតបានសំរុំអញ្ជើញមកអញ្ជើញមកហើយបាត់ទុកចិត្តខ្លួនយើងថាទេបាទនឹងខ្ញុំនៅតែនឹងណាថាទេទេទេមិនព្រមទេសំអញ្ជើញមកខាងនេះអានេះមានចម្លែកយល់ហើយបាទគឺថាតាមណាចូលទៅតាមទីប្រជុំខំអាលស្រោតទៅរកកន្លែងស្នាក់ពោះមុនទុកឲ្យគេរៀបចំជាក្រោយសិនបាទថាយើងវាល្មមហើយមិនមានគេធំជាងយើងនោះអានោះធំយើងប៉ុណ្ណឹងទេចុះតែចាំមកគេឃើញថាយើងជាអ្នកមុខនំមាត់គួរតឡើងទៅលើអានោះខ្លាំងគេរៀបទៀតទៅយើងមិនមានតម្លៃខ្ញុំឲ្យគេទៅបង្ដឹងទៀងទៀតស្ពុះមករត់ទៀតនេះអានេះល្អទេអានេះជាច្បាប់វាចូលក្នុងសុខជីវធម៌វាចូលក្នុងប្រពៃណីរបស់ជាតិរបស់ប្រទេសគាត់តែមាននៃគេអញ្ចឹងតាំងមានទំនៀមមួយទៀតថាម៉េចទៅសាថ្មរនិកអ្នកគូនឹងអាហ្នឹងស៊ីបាយនឹងសំលឺភ្លើងជាមអ្នកចេះរបៀងពាន់ទីថ្វាអាម៉េចចំណេះច្បាស់ដោយប្រឡងកាលណាគេធំផងឯងលីងើអាកាលណាគេចេះផងឯងលីងើកាលណាគេធំលើឯងស្អេលក្អូលស្អេលក្អូលអានឹងពាក្យពវែបដែរពីដើមនឹងពលឹកខ្លួនទៀននឹងទៅព្រឺក៏បានអានឹងមកខ្លងខ្លងឧបមាដូចយើងក្រយើងមានចំណេះវិជ្ជាតិគ្មានបុណ្យស័ក្តិអីប៉ុណ្ណាអានឹងគេຕົកលោជាយើងពីដើមនឹងពលឹកខ្លួនទៀនមិនមែនភ្លឺតែចាស់តែចែងទេគឺថាបើភ្លឹមផ្លែភ្លឹមផ្លែគាត់កុំឲ្យតែមិនឃើញអីប៉ុណ្ណោះអានេះគឺព្រាបចឹងនួនយើងត្រូវតែຕົកលោជាពីដើមនឹងភ្លឺទៀនចាំបើការចេះរបៀបពន្ធធွာតាមណាគេរៀនអង្គមរបៀបគេមិនដែលសូត្រលឺទេគេសិតតែខ្សត់ពន្ធធွာនឹងប្រែថាចងប៉ុន្តែបានសេចក្តីទៅថាគេត្រូវខ្សត់គេមិនត្រូវសូត្រឲ្យមនុស្សលឺចាំអីទៅវាសាបរបៀបគេនឹងទៀតចាស់ចំណេះដឹងដោយប្រឡោះតើមកទីធំផងអាចទៅចេះផងឯងនិយាយគឺថាចំណេះវិជ្ជាតែមិនទាន់ពិសោធន៍ដូចយើងសម័យថាមិនទាន់ប្រឡងមើលមិនទាន់ច្បាស់ថាជាមែនឬប្រមែននេះ
ដូចជាអស់លោកអ្នករៀនក្មេងខ្មែរយើងខូនចៅសពថ្ងៃរៀនហើយដល់ឆ្នាំដល់ឆ្នាំគេប្រឡងចុះហេតុអីក៏ចាំមានប្រឡងគេពិសោធន៍ដើម្បីឲ្យដឹងថាការដែលរៀននោះរៀនតអស់តនេះគឺរៀនចន្លោះគូរៀនថាវាចាំទេវាយល់ទេចេះហើយឬនៅបានជាខែមានការប្រឡងការពិសោធន៍នេះថាបើមិនចាំបានពិសោធន៍ទេទុកថាជាព្រឹកព្រានមិនចាំបានទេបានថាចំណេះហ្នឹងត្រូវដឹងដល់ប្រឡងខាងណាមកចេះផងឯងវាវិញហឺគឺថាយើងចេះស្អីអស់លោកណាក៏ដោយអាត្មាក៏ដោយចេះអីស្អីក៏បើហើយដល់មានគេចេះលើឯងឯងមិននៅងាយហឺមិនហ៊ានមកចាំចាំពីព្រោះខ្លាចគេតែតែឃើញតែគេវាជ្រៅជ្រះណាស់ឯងមកខោយគេទេនេះខ្លាចមកគេធំលើឯងស្អីបងគឺតែគេដើមឯងនឹងប្រើបើណាស់ស្រាប់តែធំមកដល់ខ្លាំងនឹងគេបងគេបងអានឹងវាចូលក្នុងបាត់ប្រាទុំលែងពោះកំពឹងឲ្យឆ្ងាយអានឹងបានអធិប្បាយទៅចិត្តកុំមកតែអាថាកថាលោកទៀតទៅវាចឹងស្ដាប់ពាក្យបរិយាយបណ្ដំមេជីស្អីមេជីមេជីគឺមេបាគឺមេតាបីតាចាស់ព្រះធិជាដែលគ្រូបាអាចារ្យដែលយើងត្រូវគោរពត្រូវចេះចាំទីលោកស្ដាប់អវាទលោកអានឹងគេហៅមេជីពាក្យថាជីនោះមនុស្សចាស់កាន់សិលអ្នកបួសនឹងគេហៅថាមេនឹងគេហៅថាជីព្រោះអ្នកណាដែលគេធ្វើជាអ្នកគ្រប់គ្រងលើពួកជីនឹងគេហៅមេជីព្រោះឆាប់ក្នុងមកគ្រូសាមានម៉ែមេដាបីតាយាយតាចាស់ទុំអញ្ចឹងគេទុកថាជាមេជីស្ដាប់ពាក្យបរិយាយបណ្ដាំមេជីថាកុំអត់បោះបង់ពាក្យប្រាប់ពាក្យបដៅរបស់អ្នកគ្រប់គ្រងយើងត្រូវតែយើងស្ដាប់នោះណែអ្នកបានឃ្លាមកប៉ុណ្្នឹងមិនសិតតែមាននៃគេគ្រប់បាត់ទាំងអស់ហើយបងនឹងហើយគឺថាបុរាណយើងពីដើមគេចេះចឹងលោកអាត្មាសូមដោះស្រាយរបស់លោកអ្នកសួរជាមួយលោកអុកហាមលោកអុកហាមមានធុរការណានេះលោកអុកហាមសួរសិតទៅលើពាក្យវប្បធម៌សួរមួយថាអំពីប្រសពវប្បធម៌និងប្រសពកម្មតើពាក្យនេះមានន័យខុសគ្នាយ៉ាងណាពីសួរពីប្រសពបច្ចេកទេសវិធីពាក្យនេះទូលមកគំចង់តម្រូវនឹងពាក្យបរាំងថាយូតេកនីតើអាចប្រើបានឬទេបើប្រើបានតើពាក្យថាយូតេកនីប្រែថាដូចម្ដេចអាត្មាបានសួរទៅលោកស្រីសមុទ្រវងគេជាគណៈកម្មការវប្បធម៌ផ្នែកសកលសពថ្ងៃនេះវត្តណាមឈប់ធ្វើការនឹងយូរហើយទៅចង្ណាដែលវាមិនដឹងទៅចង់សួរគេអាចត្រង់លើមួយគិតបល័យសង្ស្គ្រឹតនោះមិនជាឆ្ងល់អីប៉ុណ្ណានេះក៏នៅខ្លាចក្រែងគណៈកម្មការវប្បធម៌នោះគឺស្ទើររើសសំដៅសេចក្តីបែបណាខ្លះព្រោះហើយនោះបើខ្លាចខុសតោងទៅជួគេឥឡូវគេឆ្លើយមកហាគណៈកម្មការវប្បធម៌បានបង្កើតពាក្យថាបសុកម្មឬបសុភាបាល
ដើម្បីតម្រូវនឹងពាក្យបរាំងថាអេលូវាយអេលូវាយដែលមានន័យថាការចិញ្ចឹមសត្វដើម្បីជាប្រយោជន៍នឹងមនុស្សហើយពាក្យបរាំងថាយូតិកនីមិនទាន់បានមិនទាន់មានពាក្យខ្មែរនៅឡើយទូបង្គំជាខ្ញុំយល់ថាគួរយកពាក្យសត្វតៈបច្ចេកវិធីដែលមានន័យថាវិធីចិញ្ចឹមសត្វតាមរបៀបបច្ចេកទេសដើម្បីយកផ្សាយទៅរោងទឹកដោះឬកម្លាំងជាប្រយោជន៍ហើយទៅឆ្លើយមកអញ្ចឹងមកហើយនៅពាក្យលោកសួរខាងក្រោយនេះគឺថាគណៈកម្មការវប្បធម៌មិនទាន់បានយល់រកទេពាក្យនោះបាទយើងនឹងសម្រាប់មុនតាមយុបលលោកស្រីលមុតវងដែលគេបំរុងថានឹងរកអញ្ចឹងទៅជាបានពាក្យថាសត្វបច្ចេកទេសសត្វបច្ចេកទេសវិធីវែងណាវែងជាងពាក្យបរាំងទៅទៀតណាយូតិចអានយ៉ាងអាដាមយូតិចនីអញ្ចឹងអាយូយូយូតិចនីយូនេះពាក្យអង់គ្លេសអង់គ្លេសណាយូនឹងណែនឹងកលែងបងដាក់សត្វនេះមានយ៉ាងដាំបូតានិកអាឥឡូវគេប្រើតែអញ្ចឹងបសុបច្ចេកតទេសវិធីបសុបច្ចេកទេសវិធីនេះលោកអ្នកសួរមើលលោកថាយកស្មានដាក់ថាអញ្ចឹងឥឡូវអ្នកកម្មការរូបមួយគេថាស្ដាប់តបច្ចេកវិធីកុំអោយអានថាសត្វបច្ចេកវិធីវាខូចចម្លែងសមាសនាមតែនេះក៏មិនទាន់ចម្លែងទេប៉ុន្តែចំណែកខាងសួរខាងដុកសួរខាងដើមថាប្រសពកម្មហើយនឹងប្រសពភាបាលនោះគឺទៀតនេះប្រើជំនួសគ្នាបានទៅវិញទៅមកចង់ប្រើណាក៏ប្រើទៅគឺប្រើពីអេលឺវ៉ាហ្សេការចិញ្ចឹមសត្វតែប៉ុណ្្នឹងទេដោះស្រាយតែប៉ុណ្្នឹងបានហើយលោកអ្នកចេះបរាំងលោកសួរមកនេះលោកប៉ែនដុលនេះលោកប៉ែនដុលនេះទៅសួរមកអាត្មាស្គាល់ហើយលោកប៉ែនដុលជាអភិអនុរៈនៅវិទ្យាល័យស្គន់បានឃើញភូមិមួយនៅក្នុងសង្កាត់តាំងក្រាំងមានឈ្មោះហៅនឹងសរសេរមិនដូចគ្នាអ្នកភូមិហៅថាជាលាអាជាលឺឬជាលាចរចាអានេះមួយពីរនៅលើខ្លងទ្វារចូលទៅវត្តសរសេរថាវត្តជាលាវត្តជាលាបីក្រសួងសាធារណការសរសេរនៅលើគូលគីឡូម៉ែត្រថាជាលាហើយដល់ពេលចូលថាចូលយកពាក្យណាយកជាលាឬយកជាលាដបសសេរពីកន្លែងឃើញជាលាចរចានេះជាឈ្មោះខ្ញុំតើអាត្មាមិនចេះទេចំណេះសំលោកលួចជ្រាបចុះបើលោកនៅជើងត្រីស្រាប់ហើយលោកសួរគេឲ្យជាក់លាក់ទៅឬក៏យ៉ាងណាពីព្រោះឈ្មោះស្រុកភូមិនីមួយនីមួយជួនកាលមានន័យគេពីព្រេងនីមកជាឈ្មោះមនុស្សកសាងក៏ភូមិនោះមុនគេក៏មានជាឈ្មោះទីកន្លែងក៏មាននេះជាភារៈលោកចាស់ទុំនៅស្រុកនីមួយនីមួយគេដោះស្រាយបើតាមណាយើងដឹងមកដែរហើយនឹងយើងក៏អត់
ទោះទៅអីទេគេតែដោះស្រាយចូលរួចប៉ុន្តែអាត្មានិយាយពីពាក្យដែលលឺធ្លាប់ហៅមកវានៅជើងព្រៃនោះទេប៉ុន្តែវាស្គាល់ឈ្មោះភ្នំនឹងទៅទៅមកក៏ដឹងថាភ្នំនឹងមានពីរមួយហៅជាលាមួយហៅចរចាព្រោះតាមរឿងចាស់ជំនាញមកទឹកមិនទឹកនោះដូចជារឿងតព្រំតព្រៃនេះចឹងរឿងនោះជារឿងព្រៃតព្រំតព្រៃនោះវាមានទាំងខោះតាមនៅសពថ្ងៃមនុស្សខ្លះគេជឿចឹងមកថាគាត់ខ្ពស់ធំឈានជំនឿមួយម្ដងដល់អស់មកស្រុកតព្រំបងប្អូនតព្រៃប៉ុន្តែតព្រំគាត់មានអំណាចជាងគាត់ស្ទូចត្រីនៅលើកំពង់ឆ្នាំងហ្នឹងបានគេមានភ្នំមួយសពថ្ងៃហៅថាភ្នំសន្ទូចនំហ្នឹងសារថ្មគោដូចគ្នាដូចជាចាក់ប្រដាក់អញ្ចឹងមានសំយួនអីនៅធ្វើវិហារហ្នឹងឥឡូវគេឲ្យចំក្រោមភ្នំមួយខាងត្បូងទៀតឆ្ងាយតើហ្នឹងមើលគ្នាឃើញថាហ្នឹងភ្នំអត្រីមួយហាប់ភ្នំត្រកថាក៏ស្ទួយតែនឹងកំពង់ឆ្នាំងហ្នឹងគាត់អង្គុយលើភ្នំសំយោគហ្នឹងបោះទូទៅស្ទួយហើយគាត់មកលៀនធ្វើត្រីហ្នឹងនៅភ្នំអាចត្រីហើយបានគាត់ដាក់ត្រកគាត់លើភ្នំមួយភ្នំហ្នឹងឆ្ងាយពីគ្នាមិនតែព្រំហ្នឹងដឹងដៃក៏ហ្នឹងហើយគាត់មកដាំបាយឯចក្រានតែព្រំយើងខាងស្ទឹងមានជ័យណាស់អុយគាត់ដេកទឹកទៅទៅបែកក្អមនៅខាងលិចអូមានអូមួយហ្នឹងវាហូរទៅចឹកក្អមទៅចោះទៅអូហៅអូបែកក្អមហើយដល់និយាយចឹងទៅមនុស្សនោះគាត់ជឿហ្នឹងរឿងនោះវាឯងរឿងតព្រំតព្រែងអានេះសត្វតរឿងប្រឌិតវាដូចជានៅស្រុកកំពង់ឡែងភ្នំណែនាងកងរៃនាងអីស្អីហ្នឹងសិនអមតថាប្រពុតថាខ្លែងនោះនាងកងរៃហ្នឹងឥឡូវមកកើតជាភ្នំមិនហើយមើលទៅភ្នំមានកន្លែងនោះខាក់ដូចជាបែកដេកផ្អៀងណាដេកណាមិនមែនជាដេកសុខទេដូចជាដេកផ្អែកអាត្មាទៅទៅទីលាវដល់ទៅបួនប្របាងហ្នឹងមានលោកតាមួយនោះជាមនុស្សជឿបុរាណបុរាចាស់លោកតានេះចេះតែប្រាប់អាត្មាថាទេប្រទេសខ្មែរលាវនេះពីដើមជាមិត្តនឹងគ្នាណាណែភ្នំខាងលិចនេះឈ្មោះភ្នំណាងតាងហ៊ីណាងតាងហ៊ីគឺលាវអានអសររទៅជាហោបានវាក្តីទៅណាងតាងរីប៉ុន្តែលាវអានណាងតាងហ៊ីថានឹងជាស្រីនៅកូនកសត់នៅខាងប្រទេសលាវវិច្ឆបកផាញនោះមកពីប្រទេសកម្ពុជាមកបានជាភរិយាស្វាមីភរិយាលោកតានឹងនិយាយបែបស្អិតល្មួតហើយនាំទៅមើលប្របាទព្រះនៅក្នុងក្រុងនេះណាភ្នំមួយថាទឹកដាប់ទឹកដាប់ទៅជ្រៅទៅធ្វើដូចព្រះជន់ថ្មហ្នឹងទៅមានស្នាមប្របាទនៅក្នុងឲ្យរុងថ្មហ្នឹងទៀតទៅលោកតានឹងប្របាទនឹងព្រះមួយជន់ជន់ថាព្រះអង្គគង់នៅជន់គ្រប់ថ្មទុកនឹងអត់មកមិនថាអីទេគឺគេជឿហើយគេចង់តែមើលហ្នឹងហើយអត់ជឿអត់អីចេះទេពីដាប់បុរាណពីដើមចូលចិត្តធ្វើជាអនុស្សាវរីយ៍ឬហៅថាអនុស្សរណៈ
វាធ្វើការទុកជាពេលទៅក៏ដូចជានៅក្នុងប្រទេសថៃខ្មែរអើយលោកសង្ឃទៅដើមជួរនោះជួរអានេះក៏យករបៀបហ្នឹងក៏សាស្ត្រពីបុរាណដែលលោកមានសធាលោកក៏កោតសាងកន្លែងថ្វាយទុកលើព្រះអង្គកន្លែងអីវិញថាតែឈាមរបស់ខ្មែរហ្នឹងជួរមួយឆ្នាំពេលទៅធ្វើបុណ្យម្ដងពីលោកខ្មែរដែលកំណត់សៀនថាបានទៅដល់កន្លែងព្រះនិព្វានយ៉ាងចាំជឿនៅនៅពុទ្ធសេនគរអេសអេឌីណោះសោះតាមគេជួយជាតំណាងនឹងបុរាណធ្លាប់ធ្វើយ៉ាងដូចខ្មែរយើងនៅភ្នំបាសិទ្ធនៅភ្នំអីអានឹងសត្វតែមានព្រះអីក្នុងផ្ទំក្នុងអីស្អីនេះគឺជាតំឡប់របស់បុរាណមកដល់យើងកូនចៅក្រោយក្រោយយូរយូរទៅបើសួរចាស់ទុំអានឹងវាដឹងថាមិនជួមិនយល់ទេចាំណាសំលោកមើលជ្រាបចឹងអាត្មាមិនមានសម្រាប់ទេជាជាលាឬជាលានេះអាត្មាមិនអាចសម្រាប់ទេមិនដឹងជារឿងរ៉ាវថាភ្នំនឹងគេដើមចេះនិយាយគ្នាណាវិញនិយាយដល់លោកភ្នំនិយាយគ្នាហ្នឹងជាលាបើប្រាតាមបល័យចុះថាអណ្ដាតភ្លើងជាលាអណ្ដាតភ្លើងពាក្យបល័យបើសង្ស្គ្រឹតជាវាលាចូលដាក់ជើងវោមិនមែនឈរទេជាវាលាបានជាយើងប្រើសង្ស្គ្រឹតថាគឺតកតែងអុចប្រទីបជាវាលាជាវាលានឹងគឺអណ្ដាតភ្លើងដែរដូចជាជាលាអញ្ចឹងនឹងបប្រែនឹងរួចប៉ុន្តែមិនដឹងជាភ្នំនឹងហេតុដូចម៉េចព្រោះឈ្មោះជាលាឬជាលានេះចរចាជាភ្នំដាក់ចរចាជាភ្នំមួយថាបាននិយាយគ្នាប្រស័យគ្នាមកមិនជាបងប្អូនមិញដឹងទេណាមិនសុំឲ្យលោកដូចរៀងរាល់ទៅទៀតចឹងអាត្មាមិនអាចសម្រាប់ទេឈ្មោះស្រស់ឈ្មោះប្រទេសភូមិនោះតែលោកខាងចុះលោកដូចផ្ទះនៅស្គន់យ៉ាងនេះអីក៏ច្រើនណាស់អនេះដូច
កអីលោកអ៊ីមភួយយោជាតាមបេកក្រាំងព្រំភ្នំពេញឈូមកអំពីពាក្យថាជួបពាក្យពីអ្នកមុនគឺហេងនិងសូរីអើហេងសូរីអំនៅអ្នកជំនួយលោកនិយាយទេអាត្មាក៏ជាមានប្រកបដល់ពាក្យចឹងបណ្ឌិតស្មែក៏និយាយតាមគ្នាទៅតាមអញនេះក៏សូរីដែរវិញសូរីនេះបើពាក្យអ្នកនិស័តត្រីសាច់អីគេនិយាយថាឆ្នែងអត់ទៅថាបងឯងហេងក៏បើជាងខ្ញុំខ្ញុំសុយព្រមតពាកហ្នឹងបើតាមពិតតែអ្នកចំនួនទេជួនយកខាតឬមិនសូវចំណេញអីគេថាវាសុយតាមណាបានចំណេញបានប្រយោជន៍ច្រើនគេថាវាហេងឬគេនិយាយតែអញ្ចឹងឥឡូវមើលរៀបតាមពាកលោកហេងនិងសុយតើពាកទាំងពីរនេះជាពាកខ្មែរយើងឬជាពាកសាសបតីទេអ្នកលោកនិយាយថាសាសនឹងត្រូវខ្លះខុសខ្លះសូមជម្រាបពាក្យថាសាសលោកសរសេរត្រូវហើយគឺសាសនាគេសំដៅតែលទ្ធិទេដូចជាយើងខ្លះនិយាយថាសាសបរិញ្ញសាសចិនសាសចាមសាសអីនោះនិយាយនឹងគេសំដៅតែសាសនាដែលគេគោរពគេកាន់ទេគេហៅសាសព្រោះជាខ្មែរយើងទៅចូលឋានឯងជាសាសអីតែខ្ញុំពុទ្ធសាសជាសាសប្រពុតគឺតែសាសសនៈនោះប្រែតែពាក្យព្រៀនប្រដៅតែគេនិយាយខ្លីចុះបើហៅឲ្យត្រូវតាមម្ល៉េះគេថាសាសនិកខ្ញុំជាពុទ្ធសាសនិកខ្ញុំជាគ្រីស្ទសាសនិកខ្ញុំជាអ៊ីស្លាមសាសនិកសំរិទ្ធថាអ៊ីស្លាមទៅចាំបាននិយាយជាសម្រាយសម្រាយទៅរួចឯងពោះពិសាសទៅលទ្ធិលទ្ធិបល័យជាតិអូដល់ថាអីបើថាជាសម្រាយថាខ្ញុំជឿតាមពាក្យប្រដៅប្រពុតប្រពុតហ្នឹងនៅតែបល័យជាតិអូនេះពេកហើយណាឥឡូវថាខ្ញុំជឿតាមពាក្យប្រដៅរបស់លោកអ្នកត្រាស់ដឹងអានេះខ្មែរសុទ្ធដល់ត្រាស់ដឹងធေါ်ធေါ်សង្ឃសាធិរបានថាពេចមិនផុតបរានដូចនិយាយមកហើយយើងទៅដោះដៃវាមិនរួចហើយនឹងគេមិនថាសាសទេគេថាជាតិជាតិសាសជាតិដូចជាតិខ្មែរដូចជាតិវៀតណាមដូចជាតិណាណាគេហៅជាតិគឺកំណើតគេនៅប្រទេសគេវាមានជាតិគេនីមួយនីមួយក្នុងប្រទេសនីមួយនីមួយមានមនុស្សជនមានជនជាតិដតីដែលមកនៅប្រស្រ័យរករបស់ប្រយោទៅមានជាតិជាតិជាតិបើលុះតែអ្នកនោះឯងលះជាតិនោះស្រឡាញ់ជាតិដែលខ្លួនមកនៅនោះជាតិប្រទេសដែលនៅគេចូលជាតិយើងទៅជាតិត្រាប់ហើយពាក្យអស់នេះគឺថាគេចូលជាតិដូចថាអូគាត់ជាបរិញ្ញប៉ុន្តែគាត់ចូលជាតិខ្មែរនៅតែសាច់ឈាមជាបរិញ្ញអញ្ចឹងប៉ុន្តែគេចូលជាតិខ្មែរអូខ្មែរនេះចូលជាតិបរិញ្ញអានេះគេហៅជាតិឯសាសនោះគឺសាសនាដែលគេគោរពហើយគេជាអ្នកទទួលគោរពសាសនានឹងគេឲ្យឈ្មោះថាសាសបើគេនិយាយតាមបាលីគេថាពុទ្ធសាសអីទៅអ៊ីស្លាមសាសឬព្រាហ្មណ៍
សាស្ត្រាមអីចឹងទៅអានេះខ្ញុំច្រឡំសាស្ត្រនឹងជាតិដែលលោកសេលោកថាសាស្ត្រដតីហើយបើពាក្យសាស្ត្រដតីមកដឹកកោវិវិធីជាតិយើងយកមកនេះមិនចេះយើងយកពាក្យនេះមកប្រើក្នុងការផ្សាយដោយជាផ្សាយនាទីកំសាន្តតាមដំណើររថយន្តរាល់ថ្ងៃសៅរ៍និងអាទិត្យពីព្រមានទៅអ្នកបើករថយន្តថាហេងថាសយដែរឡាក់ទេតណ្ហអាត្មាមិនរាប់រងពាក្យនឹងទេពីពុះពាក្យនេះក៏ដោយពីចិនគេអីមកទេប៉ុន្តែថាដូចគុជាបាទគឺថាហេងគេសម្ដៅថាវាមានលៀបមានប្រយោជន៍កាលណាវាសោយនឹងគឺវាមិនបានប្រយោជន៍មកខាតអីទៅក៏គេប្រើយើងប្រើអញ្ចឹងទៅគេប្រើអញ្ចឹងទៅខ្មែរថាស្វៈស្វាស្វាក៏សង្កត់ទីលើស្វៈបានសេចក្តីចំពោះមេសាទដែលដែលយើងធ្លាប់និយាយអ្នកបោកបាញ់អ្នកដេញសត្វក្នុងព្រៃដូចដេញទាំងសាយដេញអីជាដើមតែថ្ងៃណាវាចេះតបបានអានឹងគឺថាថ្ងៃនេះស្វាក់នៅវិញតើវាមិនស្វាក់មិនដូចថាអីគូគឺនឹងថាថ្ងៃនេះឆ្ងាយស្វាក់គូនឹងឆ្ងាយអាឆ្ងាយបានប្តីថាគ្មានបានវាចេះតខុសចេះតមិនប្រទះនឹងទៀកផ្នែកយើងអញ្ចឹងបើលោកចង់និយាយតាមផ្នែកទៅថាស្វាក់ថាឆ្ងាយនោះអនុវត្តជាតែទៅដែលគេប្រើទៅលើតខាងនិសានតាមជំនាញនោះថាបើចេញទៅនិសានអញ្ចឹងទៅប្រទះលោកសង្ឃប្រទះយេជីប្រទះអ្នកកម្មសិលនោះអានេះមិនសប្បាយចិត្តទេគេថាងងួតឆ្នៃណែមានទឹកមានមនុស្សនៅតាមនឹងទៀតមិនចង់ឲ្យឃើញលោកឃើញអីទៅឃើញលោកមានលោកទៅខាងឆ្នៃណែអញមានហ្នឹងវិញពូកថាលោកសង្ឃមិនសម្លាប់សត្វដល់តែប្រទាំងដូចមេមិនសម្លាប់សត្វដូចឆ្នៃទេស្វាក់ទេសត្វរកឃើញដែរក៏ថាគឺទៅតាមទូមង្គមយល់ថាមិនមែនជាពាក្យខ្មែរយើងទេហើយខ្មែរក៏មិនខ្វះពាក្យនេះដែរតាមស្លុកស្វាយរៀងគេថាស្វាក់ទេចាំទៅស្វាយរៀងនេះណាក៏ហៅស្វាក់នេះស្វាក់ឆ្នែងស្វាក់ឆ្នែងអញ្ចឹងស្របនឹងពាក្យថាហេងឆ្នែងណាគាត់ចេះអមហើយស្របនឹងពាក្យថាសូរប្រហែលសួរមកនឹងយល់ទៅទៅហើយបើនិយាយពីពាក្យជាន់ខ្ពស់ក៏មិនខ្វះដែរដូចថាវាសនាធប់សំណាមស្លោកនឹងពាក្យថាហេងត្រូវដែរប៉ុន្តែមិនចំទេវាសនាដល់លោកនិយាយចឹងកាន់តែវែងវាសនាបាលីវាសនាវាសនានឹងវានិយាយពីចរិយារូបកំណើតរបស់ខ្លួនតែនៅយើងបើគិតមិនដល់ស្មានថាជាសំព្រេងសំណាងពីមុនតែតាមពិតវាសនាមិនមែនជាក
្រេងសំណាងឲ្យលៀបឲ្យប្រយោជន៍ទ្រព្យសម្បត្តិទេគឺនិយាយពីឫសរបស់មនុស្សតែសូមអ្នកសួរសង្កេតទៀតចុះមនុស្សយើងមានវាសនាមិនត្រូវគ្នាទេរាល់រូបទាំងអស់កូនមួយក្រុមមួយគ្រួសារតាពីមាតាបិតាមួយក៏មានវាសនាខុសគ្នាដែរកម្រណាស់ដែលត្រូវគ្នានោះវាសនានោះគឺរត់ពីកំណើដូចមនុស្សខ្លះកើតឡើងជាអ្នកកម្មិចកម្មមដឹងនិយាយអីឡើងចូលចិត្តស្អាតបីចូលចិត្តដូចពីរមអានឹងវាសនាដែរដើរលឿនដើរកំណើតបែបដូចជាបោះជើងវែងវែងដើរកំណើតជ្រុំជ្រុំអីទាំងអស់នឹងរឹកពីអញ្ចឹងគេហៅវាសនានិយាយតាមគម្ពីរសាសនាយើងយកនិយាយថាវាសនានោះមានតែប្រពុតទៅទៅតាប់បានតាប់ដាច់ទៅមកតាប់បានត្រាស់ជាប្រពុតហើយអស់ហើយវាសនាចាស់រឹកពីចាស់អស់ហើយគឺថាសត្វតាប់រឹកពីប្រពុតទៅមកអើត្រឹមផ្នែកព្រះបច្ចេកក៏ពុទ្ធគឺអរហន្តដែរនឹងសាវកព្រះសំបីសាវកឆ្វេងស្ដាំដោយប្រសាទបុត្រប្រមុខក៏លៀនជាដើមគេហៅអាស័យតិចមហាសាវកនោះទាំងអស់ដែលព្រះដូចលើកថាជាអ្នកឆោតក្នុងសាសនានឹងមាន80អានិសុទ្ធព្រះអង្គ9ខ្ជិលអស់លោកទាំងនេះសុទ្ធតែមានសំណាងពុកពុកកសាងមកអស់100,000តាំងក៏លះវាសនាមិនបានទេទុកបីបានជាអរហន្តហើយនៅតែវាសនាចាស់នឹងជាប់មិនខានតបានពីតំណាពីប្រសារិបុត្រសាវកស្ដាំរបស់ព្រះដែលលោកបានជាអរហន្តសាវកហើយក៏ទៅតំណាឲ្យតែមានបលាយមានផ្លូវកែងផងលោកផ្លោតលោតណាផ្លោះផ្លោតផ្លោតហើយរឹកព្រះអរហន្តនឹងត្រូវផ្លោះអញ្ចឹងគឺនឹងជឹងណាប៉ុន្តែប្រសារិបុត្រនឹងផ្លោតណាតែចំណុចគឺប្រសារិបុត្រនឹងអញ្ចឹងថាធ្លាប់កើតជាស្វាច្រើនជាតិណាជាតិពីមុនវញយទេកើតជាស្វាម្ល៉េះរឹកស្វានឹងវាមិនបានវាជាប់មកនឹងគេហៅវាស្ដាអត់ដូចជាពិលិនវច្ឆៈពិលិនវច្ឆៈនឹងដូចជាអរហន្តដល់ជួបការអីញាក់អីចេះចុះលោកលោកថាវាសុរិទៅវាយល់ធ្លាត់ប្រអស់លោកថាវាសុរិវាសុរិនឹងប្រែទៅមិនល្អដូចជាខ្មែរយើងធ្លាត់មកថាអីទៅអីមិនព្រាយចេញហ៎អានឹងគេហៅវាសនាធ្វើមិនបាក់ទេលោកទុកជាតង់រៀននឹងក៏មិនបាក់ដោយអាត្មានិយាយពីខ្លួនឯងតែមិនបានទៅវាសនាខ្លួនអញ្ចឹងអាត្មាថាបើនិយាយតាមធម្មតាទេសនាអេវ័នចំទេឲ្យធ្វើបាបដូចជាគេកើតទុកនោះគេបាបសង្វេគក៏ទៅរួចតែមកតង់រៀនគេឬឲ្យមានគេសួរដោះស្រាយអានឹងក៏យើងយ៉ាងឥឡូវនិយាយនៅខ្លាំងខ្លាំងដូចបែបខ្លាំងណាស់ណាយ៉ាងគឺពង្រៀនគេយូរឆ្នាំមកដោយអង្គលោកទៅជ្រាបធ្វើពីអ្នកពង្រៀនបលីមានអីតែកាន់ដីសោកមុខតាមលោនឹងតាមមើលសួរថាអ្នកនិយាយយល់យ៉ាងម៉េចយល់ទេធ្វើថ្មនឹងឡើងតាមលោតាមនិយាយយល់
បញ្ញោហើយទៅយល់ទៀតសួរទៅនៅតាមចំយល់នឹងដល់ឆ្នាក់ហ្នឹងបើមនុស្សមិនដឹងទៅកាច់ណាអីកាមិនជឿចុះតែមិនមែនកាច់ទេគឺមកអំពីចង់ឲ្យគេយល់នោះបលហើយវាទៅទីងក៏ទាំងមិនជាវាសនាចាស់មិនត្រូវគ្នាទេបានជាខ្មែរបុរាណគេហៅមនុស្សសំណើតម្រៃមនុស្សសំណើខ្លាមនុស្សតំណើគូអាលោកឃើញចាស់ហើយមនុស្សយើងដើរតំណើវាខុសគ្នាណាខ្លះដើរជោចជោចខ្លះបែកជើងនឹងស្រាវខ្លះបែកជ្រំជ្រំអានឹងសតវាសនាយល់ទេវាសនានឹងប្រែថាបុព្វចរិយាគឺរឹកដើមដែលស្គប់ទៅនៅមកវាសនាប្រែថាតាមនៅគឺដែលបដិនៅនឹងចិត្តនឹងមកដល់ស្បកស្បកយ៉ាងបាទស្បកស្បវាអវាសនាដើមដែលសំសុំមកយូរនោះវាមិនបាត់អើអ្នកនិយាយសពថ្ងៃដែរខ្ញុំមកមានវាសនាអង្គបងអើយនិយាយនោះមិនត្រូវទេគ្មានវាសនាមនុស្សអត់ណាអត់វាសនារឹកដើមនឹងអវាសនាសំណាងព្រេងធាប់ព្រេងអានឹងក៏បានទៅលើបន់លើកុសលលើរាសីហើយលោកសួរនេះលោកដាក់ថាវាសនាមិនត្រូវទេមកប្រើក្នុងពាក្យថាហេងថាសោយមិនត្រូវទេបើធាប់សំណាងអានេះមែនប៉ុន្តែធាប់ព្រេងសំណាងវាចេញមកយើងមើលមិនឃើញទេគេហៅបន់ធាប់គេហៅធាប់ព្រេងធាប់ពាក់ប្រែថាគួរធាប់ពាក់នឹងថាគួរណាឫជាបតាមនៃកំណត់ពាក្យដើមមកពីផៅប្រែថាតោប៉ុន្តែយកវគ្គពាក់ទៅទៅជាធាប់ពាក់ប្រែថាគួរដោយថាអាភពពូកាតុងមិនគួរធ្វើទេបាក់អមន្តអភពអភពប្រែថាមិនគួរពីមនុស្សអភពដល់យើងយកមកនិយាយទៅគឺថាមនុស្សអត់បងអត់សំណាងអភពនោះព្រោះដូចថាគេមានភពមកគឺកូនចៅទៅរៀនមកហើយម៉ែឪនៅឥស្រាអែលខោតាំងស្លាប់តែមកដល់មានលោកនេះលោកនោះយកទៅផែទៅចិញ្ចឹមជួយសំណុកបំរុងអានឹងគឺប្រសើរថាឯគេមានភពណាមានភពគឺថាមានសំណាងហ្នឹងឯងគឺថាតែវាគួរវាចេះតែគួររបស់គេហ្នឹងមិនចេះមិនគួរណាអានេះគេថាភពអាភពគឺថាគ្មានការគួរប៉ុន្តែយើងចម្ដៅសេចក្ដីថាជាមនុស្សតែងតែប្រទះទៅលើការមិនប្រកបដូចថានេះប្រែថាហេងត្រូវហើយត្រូវដែរបរាជ័យចង្រៃអាភពស្រោបនឹងពាក្យថាសោយអឺតាមតែឆ្លាក់ឆ្លៅទៅបណ្ណថាបើប្រែឲ្យចំសោយនឹងវាឆ្លាលណាស់ហើយពាក្យថាបរាជ័យថាចាញ់គេចង្រៃនោះគឺថាឧបទ្រពអពមង្គលវមកចោមរូងអាភពនោះប្រែថាមនុស្សមិនគួរក្នុងការបានក្នុងការស្រួលគេហៅថាអាភពអាយសោយហេងនេះបើតាមគេនិយាយទៅគឺចំពោះតែរឿងលៀបទៅ
រឿងការបានលើហើយច្រើនតែអ្នកជំនួញផងរកទទួលទានទៅកកកបណាកកកបក៏បានអានេះគេថាអញនេះឥឡូវឆ្នាំនេះហេងមកខ្ញុំទេអ្នកដទៃគេសរសើរនេះបងឯងហេងខ្ញុំស្រួយចេះតែខាតបងអត់បានការទេអានេះពាក្យនេះគឺពាក្យអ្នកជំនួញដល់មកពីជិនវាអីគេនិយាយទៅគេដូចជាឈិនឆៃហ្នឹងអាឈិនឆៃទៅណាបងប្អូនពាក្យហ្នឹងវាពាក្យមកពីក្រៅតែយើងប្រើជាពាក្យសាមញ្ញក៏មានជាពាក្យក្នុងអក្សរអំណរក៏មានសូមសម្ដេចជាម្ចាស់សន្មត់យកពាក្យណាមួយឲ្យស្រោបនឹងពាក្យថាហេងនឹងសូយកុំឲ្យជួនពាក្យខ្មែរយើងយកតែពាក្យគេមកប្រើធ្វើប្រមើលចំណារាសចំណៃឆ្កាព្រមចាំវិជុជាតិផងដែរអាយ៉ាបន្ទុះមកទៅអាត្មាមិនហ៊ានរាប់រងទេពីព្រោះសម្ដីក្នុងស្រុកក្នុងប្រទេសបើអ្នកបរទេសចូលមកនៅក្នុងប្រទេសយើងយូរយូរបដោយសម្ដីនឹងមកខ្លះតាមតាលោកដូរតាមការប្រស្រ័យនេះជាធម្មតាក្នុងលោកណាស់ណានឹងបោះមិនតិចឲ្យផុតមិនបានទេយើងមិនត្រូវប្រកាន់ថាពាក្យនយោបាយពីគេពាក្យនេះរបស់ឯងគេយកយើងទៅពាក្យយើងទៅប្រើយើងមិនត្រូវប្រកាន់ទេប៉ុន្តែពាក្យនឹងបើជាពាក្យជូនបរទេសវាច្រើនតែចូលប្រកាន់ប្រទេសមួយមួយដែលគេប្រើវាច្រើនគឺធៀបសោស័ព្ទសំឡេងពីពាក្យដើមរបស់គេឧបមាថាដូចធៀបខ្មែរលាវសំពាក្យវៀតណាមឯអាត្មាមិនសូវយល់ទេប៉ុន្តែបើខ្មែរធៀបលាវនោះវាយល់ច្រើនណាស់គឺថាយកពីគ្នាមកប្រើប៉ុន្តែបើតាមពិតទៅនិយាយទៅធៀបលាវកុំខឹងហើយយកខ្មែរទៅប្រើច្រើនណាស់ហើយយើងខ្មែរយកពីគេមកប្រើក៏មានតែមិនច្រើនដូចគេយកពីយើងបំជើបបើវចនានុក្រមធៀបលាវមើលទៅតែតំពាល់ណាដែលគ្មានពាក្យខ្មែរនោះដូចជាតិចណាបានយកទៅថាខុសពីខ្មែរទៅដូចជាខ្ទមអាត្មានិយាយថាខ្ទមយើងសរសេរខោជើងតដាក់មកពីមុខទៅទទួលប្រកបយើងថាខ្ទមដល់សៀងយកទៅសរសេរតែស្លេកតអមតាមសំឡេងអក្សរគេគេអានកាត់ធំពីព្រោះខ្ទមនឹងក៏អានធំអានតកធំដល់ខ្មែរមិនចេះថាមិនដឹងថាពាក្យនឹងរបស់ខ្មែរទៅនៅប្រទេសថៃឬចេះថៃថាតកធំនឹងពាក្យថៃអត់មែនចូលទៅសោះមិនគឺថាយកខ្មែរយើងថាប៉ុនពីថៃវន្តើតាមណាពាក្យយើងថាស្លាក់អំដល់ទៅយកទៅប្រើគេប្រើជាស្លាក់អំនេះគឺជាគ្មានប្រាក់អំចេញសម្លេងជាពាក្យទេទុកសមាថាខ្មែរថាតំរួតជាថាតំរួតដាក់តំរួតអានេះពាក្យខ្មែរតំរួតមកពីអ្នកត្រួតហើយត្រួតនឹងគេក៏យកទៅថាត្រួតដែរក៏បានរកថាសេះត្រួតចោលពីមុខចោលនឹងសម្លេងជាតបប្រកបដូចខ្មែរយើងអានថាត្រួតដូចជាត្រាំ
តាខ្មែរថាត្រាប់តំរាប់ពាក្យខ្មែរថាតំរាប់មកពីអ្វីដែលយើងធ្វើត្រាប់ដល់ស្គាល់ទៅយកទៅប្រែថាតាឡាប់សំដាប់ត្រាប់ខ្វាំងសំដាប់ពាក្យខ្មែរថាស្ដាប់យ៉ាងគាត់តាមសំដាប់ព្រោះអាត្រាប់នៅតែត្រាប់ហើយអាខ្វាំងនោះស្មានថាស្ដាប់ម្ល៉ោះហើយអាសាដាប់ត្រាប់ខ្វាំង៣ម៉ាត់នឹងនៅតែស្ដាប់មួយម៉ាត់អានេះគឺយើងគឺមិនប្រកាន់យើងក៏មិនត្រូវប្រកាន់ទេអានេះពាក្យបដោយមករកគ្នាទេសូមលោកអ្នកសួរកុំជឿហើយប៉ុន្តែបើយើងចេះខ្មែរហើយយើងចង់ប្រើជាភាសាយើងយើងប្រើទៅប៉ុន្តែបើប្រទេសលើភាសាគេយើងប្រើឧបមាថាសៀមគឺធ្វើមកចប់អាត្រូវធ្វើឲ្យមកចប់ជាធួរមកចប់ខ្មែរយើងមកចប់ធ្វើមកចប់អានឹងពាក្យគឺប៉ុន្តែយើងប្រើវិញនេះយើងសរសេរហជើងមកតបកោសង្កត់ពីលើព្រោះអាចប់នោះវាចប់ដូចជាសផ្លែធ្វើចប់អញ្ចឹងតែធ្វើគេអានចប់គេសរសេរហមកគេអានមកមកថាអោអាចប់នោះថាបាត់បាននិយាយតាមពាក្យនឹងទៅថាអស់គាត់ទៀតហើយគឺថាចប់ស្រេចហើយប៉ុន្តែដល់បានមកប្រើជាភាសាយើងក៏ដោយគេក៏ដោយអាថាមិនចប់ហើយគឺតែធ្វើឲ្យមែនទេហើយប្រកបទៅជាឲ្យត្រឹមត្រូវសំមត់ចឹងខ្មែរថាមកចប់អាតាមមកចប់របស់គេនោះណាចប់ខ្លាច់ក្បាច់នេះជាងទៅឆ្លាក់មកចប់អានិភាសាយើងយកដោយពីគ្នាមកវិញយើងមិនប្រកាន់ទេសូមឲ្យលោកអ្នកសួរកុំឆ្ងល់ទៅចុះប៉ុណ្ណឹងបានហើយណាប៉ុណ្ណឹងបានហើយរឿងសយរឿងហេងលោកចង់ថាមិនថាទៅចុះតែឆ្នៃនឹងស្វាក់មិនមែននិយាយពីរឿងរកពីធ្វើការដកដូរផលប្រយោជន៍ទេគឺនិយាយតែពីរឿងនេះសាទេឥឡូវលោកនេះសួរលោកអីលោកស៊ូស្រីស៊ូស្រីនេះយ៉ាងម៉េចមើលស៊ូខ្ញុំសូមទូលពីស្មារតីដូចថាគំនេះតំណាងឲ្យសង្ឃិតបបខាងបាត់អមេជេរដ្ឋាភិបាលសរសេរថាសង្ខត្តបទខត្តនោះមានសង្យោគពីលើផងតនឹងជំរាបផងបោនឹងចូលថាសង្ខត្តបទរដ្ឋាភិបាលសរសេរណាអាត្មាមិនដឹងទេពាក្យនេះជួយព្រមគុំធ្លាក់ដឹងមកត្រូវសរសេរថាសង្ខត្តបទត្រង់សង្ខត្តបទពំដែលឃើញបំដែលខ្លួននេះក៏សរសេរមកកើតទៅបញ្ជើញលេងនេះសង្ខាត់ទេមិនមែនសង្ខាត់ទេសង្ខិតតនឹងប្រែថាកំព្រួយសង្ខិតតបាត់បាត់ដែលគេកំព្រួយគឺអាប្រេយ៉ាសិនអាប្រេសេអីនេះទេសង្ខិតតបាត់យកបដីមកនិយាយព្រោះថាជាខ្មែរទៅក៏បានគឺបាត់ក្តីដែលគេកំព្រួយគេហៅសង្ខិតតសង្ខិតតនិងសង្ខេបៈដូចតែគ្នាស
ัพท์แต่มวยฟันดาสังเทปะบ้านติดกระไดท้าได้ยืนหาสังขารคือทักษิณเมื่อเสร็จกระไดเอาหยุดไหลหมออันนั้นคือหาสังขารจังแต่สมใดนี่มันแม่นปราถึงลูกกายเทียดไอ้สังขตะเตื้อจะอัดเสร็จที่เตื้อจะคุณสมหนึ่งบักเตื้อจะสังขตะบักหรือหาสังขารตะบักตะบานเตี้ยบางตั้งปีก็ไม่ปราถึงที่ใครหมดเสร็จไปนะคือบัตรเกษตรปรุงจิตปรุงรุ่นออกไล่ทานกันนะกรรมาธิการนิยกในสมาคมศาสตราจารย์ให้โยโยประกอบทำนั้นกับเราโดยโยนั้นทำไม่จะติดใช้ยังไม่เอาจะบอกคลายแล้วไอ้จะมองจะตัดสินตัดแปลงเสียบ้างก้าวเด็กช่วยวัชนานุพร้อมปีชนะมาฟังสมบูรณ์ระดับบุญได้คำมากวัชนานุพร้อมทำไมตามตะบงนุกเกี่ยวกับนุ่มเดี่ยวสาวบุญตัวนี้ไอ้ตาคู่ยกเท่าแบบนั้นหาลูกก็เสียเจ็บก็เสียพักดักคอหมดเลยดักเออพร้อมเอาดักมาสลักเอาอู้โตบังเยอะแล้วบุญคนโดเออาเออาโยยังเจ้าเอาจะเสียจะเสียเอานี้จะเสียเออาโอ้ยวัดกับวัดกับเดียวเออเกิดทายาทนั่งหรือไอ้กินยาหนุ่มงงนะที่หนักจะเกิดบาดแผลนี่ที่ก่อนมาได้นะไอ้ตาน่ะคือสัตว์ต่อลูกจ๊ะจ๊ะ 10,000 จ๊ะระบังดวงดูบทแม่ติดๆโซมนี่นั้นมันก็ตั้งแต่ช่วงพรปลายโมกาลตาลได้ปรังโจรมอปฏิฆะแม้ยะยังเค้าจะคือลูกติดๆโซมนี่นี่ที่ชื่อจะรักษาที่เบิกที่ 10,000 ดวงประกอบนามสวรรค์มาเฝ้าที่มนุษย์สมบูรณ์สมบัติลูกทอมเมียนี่พอคุ้มพอมาเธอด่าลูกจักจังนะผู้ชายผู้นักลูกจักจังลูกจังจังตัดต่ออาธนาดามจะบ่งจะเอาเธอสมีนี่นะจะท้าไอ้ฟักเธอจะท้าไอ้จะเซอร์ด้วยผู้จำตามเลยมาทางไหนจะบ่งนะสี่รู้ว่าอันสองนี่จะท้าลบบุตรแต่เธอเอาให้ดักสอกคอไปเลยยืนเดินเท้าอยู่หายยืนดักคอไปหมดเต็มที่ด้านโบราณช่วงนั้นทำไมเรียนสอบเฮ้ยอกงาเนี่ยไปดักโอ้ยไปดักสอกคอที่เลือดอกเนี่ยเลือดอกคือขยิมยกคอมาประกอบเลยผมเงียบเลยอกงานี่ส่วนหนึ่งเอาหนึ่งมาจับได้มันจะเซโอหนึ่งวัวได้กี่จะเซสระอกดักสอกวัวที่เลือดอาตองงูเลื้อยนั่งวัวซะอันนั้นวัวทำมาลุกเต็มแม้โดยจินทบุตรวัวลุกเท่าโดยวัวฮ่าตุลุกเออจังไปจุกกันมากำนัดไปจุกกันมากำนัดดักจมเลยอกนั่งจะอ่านเอาเวลาเล่านั่งจังลุกเอา
យកចោលអងយកទឹកប្របួលគ្នាទៅធ្វើអេអាយកគឺអានឲ្យដែរនឹងធ្វើឲ្យទៅជាមិនឲ្យទីផ្ដាណាសរសើរយល់បរាំងឬក៏ប្រពុតអានឹងគេហៅបែកនាំឲ្យទៅរវល់ឲ្យទៅពិបាកចុះត្រង់អោលោកលោកពិបាកចិត្តលោកលោកធ្វើអោលោកថ្មីត្រង់អើទៅលោកថាអើលឹកអើឡោអើឡោអើម៉ាល់ហើយលោកយកអានឹងចេញហ៎លោកងប់ណាស់មែនមែនមែនឈឺនេះប្រាប់ទៅប្រាប់បុគ្គលណាខាងនោះឈើយកទៅឆៃមកបែកប្រាជ្ញអីទីជំនុំប្រមាណឆ្នាំហើយគេមិនមែនមនុស្សតែប្តីសព្ទាអីទីមនុស្សណាគេមិនសត្វទេលោកខ្លួនខាតពូនខ្លួនមិនចាំចិត្តខ្មែរទេមិនចាំចិត្តខ្មែរផងតែដូចមានតាំងពីជំនថាទឹកដំមកតែពេញទៅបរិញ្ញឲ្យចាក់បាក់ទេមួយម៉ានទៅគេគេគេឲ្យស្ដាក់ហើយតែយ៉ាត់នោះនេះទីបំផុតហើយបរិញ្ញនេះយកទៅណាអស់ណាអាត្មាមិនជាអ្នកចេះជ្រៅទេបរិញ្ញគាត់ថាគាត់ដឹងអញ្ចឹងដែរព្រោះធម្មភាសាគេបានស្ដីពីស្រាំងនេះទៅនេះបាទសំនិសាសាប្រព័ន្ធរបស់ប្រព័ន្ធរបស់សង្គមនេះបើឡើងទៅជាទៅគាំទ្រមួយហើយប្រយោជន៍របស់ប្រព័ន្ធសង្គមប្រទេសតាចូលឯកឧត្តមគ្នានឹងខំនឹងណាខ្លួនបានអាណាពីណាអំណាចពីណាសម្បាច់ទៅប្រមុខរដ្ឋសម្បាច់ប្រមុខរដ្ឋឡាយអញ្ចឹងហ៎យកអត់អូនចោលអានេះចោលមកអាត្មាខ្លួនឲ្យទឹកលឺនោះចោលបំខំជាតិចោលបំខំជាតិអាត្មាហៅចោលលោកអាយុមកផ្ដឹងវាអាត្មាទៅថាបំសុខចិត្តឲ្យលើកគ្នា5 5អ្នកបាន500មកវិហារវត្តណាឡំចុះបាន500អង្គុយខាងក្រោយមានតែឯគ្រប់ព្រោះអាត្មាម្នាក់ទៅបងទៅវិញអសារណាស់តើពួកឲ្យលោកសង្ឃនឹងគូឆ្អាតបាក់មិនប្រោតចំបានអ្នកឈ្នះអ្នកអាចមកខាងមកលោកវិញនិយាយទៅអត់លោកមិនលោកខោមនុស្សធួរឲ្យពីស្ងាត់ថាខ្លួនប្រមោលោកបានបាក់សូនយេបាក់សូនយេបានលិសសង្ឃអេកតាដាមកពីភាសាបរាំងអាត្មាមិនទៅដៀលអីសតលោកថាបច្ចេកទេសអំពីបច្ចេកទេសអសរបរិញ្ញនោះខ្មែរលោកអត់បច្ចេកទេមានបច្ចេកអីទេបច្ចុប្បន្នមកនិយាយើងមានអង្គការមកដល់ទៅជំនាញអង្គការធ្វើអង្គការទៅរកតមួយនោះសំខាន់នោះមានដូចជាបំណងរៀនរៀនបំណងមករៀនមកចូលមកទៅមកបាត់ខ្មែរនៅមិនប្រមាថខ្មែរលោកឆាំងលោកឆាំងជា3000លោកនេះគឺមានឈ្មោះទេមានមិនបានគាត់ថាលោកឆាំងលោកឆាំងអាធម៌មិនធំទេបងប្អូនពួកគេអត់ទេលោកឆាំងលោកឆាំងតាតាលោកគាត់ថាមិនមានប្រកបដែរគាត់ចូលដៃលោកឆាំងមកឥឡូវបើថាខ្លួនមកធ្វើអញ្ចឹងប្រឡងឲ្យវាឆ្លាក់អានឹងគេនឹងប្តឹងបើកូនអាត្មាវិញប្តឹងឡើយទូលសម្ដេច
ហេតុអីក៏អល់ទីជ្រះបើគេសេចក្ដីត្រូវតាមគ្រូមេបាអានេះហើយដែលអាត្មាជំនាញនៅអាត្មាជំនាញលោករបស់ខាងជ្រៅទៅខ្លួនអត់ព្រមជាតិសោះណាអាត្មាក៏អបយ៉ាងបបិទ្ធមានមួយតែមីនៅក្នុងប្រជុំលោកលោកទេសតប្រឹងប្រណាសាស្ត្រតែមួយតែមីណាដែលមួយតែមីដែលដល់មកប្រឡាយនឹងស្រឡាញ់ទៅទៅយកប្រយោជន៍រៀបអញតែមួយតែមីនឹងស្ថាបស្ថាបលោកណាក៏ស្ួងលោកណាអត់បានដឹងហើយអីក៏អាត្មាដឹងអាត្មាមានឈើណាក់ឈើអីគឺពួកកូនឆ្កែនឹងទៅរៀនខាងគ្រូតាឆាខាងហ្នឹងវានៅវត្តមាននៅផ្ទះធម្មនជាមនុស្សមានបក្សីមានចិត្តជ្រៅមានមនុស្សពួកហ្នឹងរកតែខាងវាហើយមានវាប្រាក់យើងថាបំតាមទេគេមកឲ្យជាប់អាត្មាថានោះស្រាប់និយាយថាអញមិនទទួលឆ្លើយអាត្មាមិនប្រកាន់ទទួលហ្នឹងមកពីមកកូនឆ្លើយអាត្មាទាំងនោះអាចបាក់ទៅឃើញចឹងហើយមានទៅប្រសពចិត្តទៅឲ្យគិតអីមកទៅទៅទៅឲ្យវិជ្ជាឲ្យវិតាមខ្លួននៃជំរុកនោះនេះអាត្មានិយាយចឹងដូចជាឈ្មោះណាមិនមែនឈ្មោះមិនថាអីទៅតាមតាមសាធិភាពតាមជាមកជាថារបស់ខ្លួនអត់ចាំឲ្យអីទៅបើចឹងទៅតាមជាការនៅកំបាំងទីមួយគឺបានមានទីមួយណាមានបរិកកម្មបរិកកម្មតាមទៅខ្លួនធ្វើចិត្តគឺខ្លួនបានធ្វើជាធំក្នុងមកតាមមួយមួយខ្លួនយកលទ្ធិមួយទៅបំផ្លាញរបស់ខ្លួនចិត្តព្រោះតាមណាមួយតាមពីហើយគេខុសវិញអ្នកខុសនឹងមិនប្រសពចិត្តអ្នកខុសនឹងមិនយល់ទៅមិនជំនួសចង់ជាប់អញ្ចឹងណាមកមកអាចទៅឆ្លុះសបាយជុំនិយាយតាមពីអរិយជ្រូនអរិយជ្រូនក៏មកតាមពិសោធន៍ទៅជាក្រុមជាហាយកអរិយជ្រូនទៅអរិយជ្រូនជាអត់ប្រដៅលើកសួរហ្នឹងអស់ហ្នឹងវាជាទាំងចៅអរលោកអញ្ចឹងបើវត្តបាក់លោកនៅមុខអញ្ចឹងអីក៏លោកនៅជាសក់ទៅលោកដែលធ្វើរដ្ឋមន្ត្រីកាសួងអប់រំជាតិប្រមាណតមកឲ្យលោកនឹងលោកយ៉ាងម៉េចមិនវត្តខាងអស់ហ្នឹងលោកទៅធ្វើទៅអីគេធ្វើទៅហើយលោកមានទៅស្រង់ដែរទៅជួយសម្ដែងទៅចាប់ពីពេលហើយមកដល់វិញអំពីកាឈឿនឈឿនអត់ប្រើជាសាធៀបហើយអានឹងឧបឡើងចឹងអានឹងទៅហើយបានអ៊ីចៃចូលទៅដំណើរស្បានមេធំក៏អាចៃអត់ទៅទៅថាអំបាននេះបានបានរបស់ទៅជាអ្នកប្រពន្ធជាមិនចៃបើចៃក៏ចេញបានដែរចៃតើច្រើនយកបាត់បងមកព្រមទៅសាចៃយកឡើងមកវាដូចសាច់លោកតាមបាត់នៅសាបទៅព្រមនឹងធម្មសតនេះអាហាបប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 ប
អានេះជាអំពីរបស់ក្រសួងអប់រំជាតិជាអំពីរបស់ភាសាជាតិបណ្ដាអាត្មាហ៊ានទាយអាត្មាយកកាន់តែក្រៅហើយនៅប្រមាណដូចជាបើនិយាយថាវាធំខ្លាំងទៅផ្សារហើយបណ្ដាអាត្មាហ៊ានទាយទុកសំណយកចំណាំថាបើជាហានមិនសោកឡើយខាងផ្លូវអាសាសាហើយទៅជាបើអញ្ចឹងថាថាមានសង្គ្រាមអាសាសាមួយទីនៅប្រទេសកម្ពុជាអុយសង្គ្រាមនោះមិនឈ្នះទីអ្នកកាន់របៀបពីដើមហេតុអីក៏មិនឈ្នះពីព្រោះខ្មែរមានចំនួនច្រើនគេអត់យល់អញ្ចឹងទេនិយាយយ៉ាងពិសេសទៅទីលោកសំលោកសំទៅមានសក្តិទេបន្តិចខ្ញុំគេរៀនដែរលោកសំខ្លះទី1មែនឲ្យទៅជឿនអីមិនបោមិនបោហើយលោកសំខ្លះគេគាត់បោដែរអត់បានសក់ជឿនវត្តនឹងវាឈិតតែនៅក្នុងជឿនខ្លាំងបើហើយតើលោកសំខ្លះដូចម្ដេចអាចនេះបាននិយាយតាមអូអីទៅណាពេលមិនប្រមាណតែបងជឿនចូលនឹងទៅណាតែបងជឿននេះទៅថាអញជួយចឹងឲ្យប្រយ័ត្នមានទៅជាយ៉ាងម៉េចហើយមានឆ្លើយយ៉ាងម៉េចឆ្លើយរួចចាប់បានអញរៀនបរិញ្ញាបត្រសាស្ត្រចំសតេមុននេះហើយប្រឹកបរិញ្ញាបត្រទៅណាអូនអញជាខ្មែរតាមនៅប្រទេសនេះឈឺបានពីចង់ពីមិនទៅប្រសិនថាបើមើលឆ្លើយបើទៅអ្នកឆ្លើយទៅអ្នកអីអូនអញឡើងដៃអីបានបាក់សូបានវិសិងអីអញមកទុកលុបអសារស្មារតីទឹកមុនអញស្ទឹងរួចទេខ្ញុំតែនឹកទៅគេដកចោលពីកន្លែងនឹងពីនីរតិក៏មិនដឹងរេវពេក៏មិនដឹងទុកជាក្រនតែដល់អាត្មាបើនៅរស់អាត្មាអត់សុខចិត្តអត់ចង់អង្គនឹងស្ទឹងជំនួសអត់បានគេជួយមួយឥឡូវថាបើមានហើយថាគេទៅតលតាមហ្នឹងមកមកវត្តណាឡំតាមរយៈមកបានពីព្រមមានបលាយពីបើមកពី500ទៅ1ទៅវិញហើយនឹងទៅផ្លាស់មកឲ្យស្ងាត់ហើយខកទឹកទៀតទៅបានអូអាគ្នាតំណាក់ឯងមិនពួតទៅសំសអត់ខាតមិនមានសោះពីព្រោះមិនមានឡើងណាយើងទៅខាងលំនឹងសក់ទៀតបានសំតថាខាងលំនឹងវិញទៅជាប្រហែលអត់យកទៅទៅខាងព្រំចម្រិតខាងម្លងសារអំណងតំណងតំណងតាមពាក្យចាស់នៅវត្តវត្តផ្លាត់ទៅតែពីលីបានព្រោះចាស់នៅទៅនឹងហ៊ានចោលដែរតែឧបមាលោកសរសេរពុំរៀងទៅសរសេរដែរនឹងពាក្យចាស់នៅឡោះព្រោះអូបងរាជទៅខ្ញុំថាលោកមកផងតោះមកហើយគឺសម្រាប់ទៅខ្ញុំក៏ទៅផងសម្រួលរវល់យល់ទៅទៅជាវិញនេះហើយទៅសម្រាប់សម្រាប់ហ្នឹងក៏ថ្ងៃមានតំណែងក៏បានទៅចុះ
ទូនច្បាស់លាស់នោះក៏គេមករកវត្តនៅកវត្តបតតៃខ្ញុំតាមប្រទេសបនៃណាមានមានប្រាមានប្រារយផ្លូវចូលឡើយទៅធ្វើមករកបតយកបានមកជំនួសមករកទៅមកប្រាស្រ័យមនុស្សមកវត្តដើម្បីហៅជំនោមនេះមកវិញមកមករកប្រាស្រ័យមនុស្សទៅប្រាស្រ័យមនុស្សមករកទៅប្រាស្រ័យមនុស្សគឺព្រះវិជាគឺសម្ហាសកបោរីមកព្រះមករកប្រដីអនឡងយកស្លាប់ទៅយករោមកវត្តនៅព្រះអង្គជឿបទវចនានេះតាមគិតគិតដែរគេឲ្យមើលតែឆ្លួតរោមរយៈបតិនឹងមិនឃើញគិតគិតនរុបបដីនឹងថាឲ្យជំនួសជានរៈបដីគឺទៅអាននរុបបដីដែរព្រមនរៀលគឺប្រទេសតនរោមរៀបអវត្តយកបកគេឲ្យមើលបញ្ញារៀងពីព្រះនាមមកជាអវណ្ណៈយកមកជាតោទៅជាគុណៈរៀងជាខ្មែរគឺវិរៈសណ្ណៈប្រែថាពណ៌សម្បូរសម្លឺសម្លឺដូចរៀងក្នុងរូបព្រះព្រះទៅជាគុណៈវិញគឺថាសម្លឺវិញរៀងពីរោចឹងពីខំប្រឹងរកដើម្បីសម្លាយកម្លាំងឡើងវិញលួងមិនគិតសម្រងគិតតែពីកំឡាំងហើយថាព្រះបាទស្មែពិបាកទៅបិបាកខ្លួនទៅរៀនបរិញ្ញរយបរិញ្ញហើយខ្លួនណាមកធ្វើស្រែចំការទៅរកស៊ីទៅកាត់ព្រៃទៅកាត់ផងលក់ទៅដូចជារៀបពីគេមានងាប់អីទេតែមកថាខ្លួនមានជាយើងត្រូវរៀនទៅសម័យនេះវាធ្លោកប្រទេសអាចទៅអាចទៅអីតែត្រូវតែជាការអនុញ្ញាតទៅចេះនឹងល្អហើយដើម្បីឲ្យជាតិបន្តនេះដល់បានចំណេះនឹងគិតយកមកនាំគ្នាចប់បានបំផ្លាញជាតិជំនួសតែជាតិនាំមកឈ្មោះតែអាត្មាជាតិថាវិញហើយជាអាត្មានោះបំផ្លាញមនុស្សខ្មែរតែតែពីតែលោកតាព្រុសនោះនេះខ្ញុំយើងមានការវាក់វាក់ហ្នឹងខ្ញុំចង់ឲ្យផងអីខ្ញុំចេះទំនុកចោលចេះផងឲ្យលឹកផងឲ្យឡនេះទំនុកចោលហ្នឹងពួកគាត់ហ្នឹងឲ្យហ្នឹងឲ្យរបស់ទុកថាឲ្យគេទៅណាឲ្យខ្ញុំឲ្យគេនោះហ្នឹងមិនគឺទឹកនឹងខ្លាំងអស់ហើយអស់អស់នឹងគឺមិនមែនវាលមើលហូចនោះណាស់តែលួចបានជឿខ្លៅជ្រុយចាស់យកសពទៅវាក៏យកសពអីមកលួចសពទៅអត់ណាម្ចាស់សពនៅរស់ចងោវត្តអណាឡងលួចក្បែរស្មាលួចយកបច្ច័យយកមួយសពធម្មលួចយកអីទៅធ្វើមកទៅធ្វើមិនទាំងត្រូវតាមយើងហ្នឹងយកទៅបង្ហាញទៀតយកទៅបង្ហាញតាមយើងបាត់ទៀតណា
មួយខ្ញុំសោះទៅជាថ្ងៃឆៃលឹងថាតាំងលឹងខំមានមនុស្សគុណអមានសត្វមានអីគេរយាគេរយាវិសាគេនឹងយកពីណាមកយកទៅទៅឲ្យអមានមានមានពីដើមពីដើមសតឡាពីដើមលាត្រីមកឃើញណាមកជានេះទៅបានអត់ទៅមានជាងងមានជាសំអប់អានេះអាត្មាគិតថាបើចង់មានចិត្តហើយតើអត់មានចិត្តហើយអាចទៅនៅថាអានជាវិញមិនថាគុំអានេះគុំអីនេះអានេះអាត្មាចង់ទៅទីយកមកធ្វើតាមតម្រាប់ដំណីទៅដល់ដល់ទឹកខ្លួននឹងរួចទុកថាដាក់ថានេះមានខ្លាំងមកពីទៅនេះរបស់លោកនោះអត់ដាក់ទៅចិត្តទៅរួចអាមួយដំណួយហ្នឹងអានឹងអានឹងនាំទៅទៅប្រាប់ទៅអត់ដល់លួចហ្នឹងអាតាមទៅរំទុំមកថាអវតារទៅហើយមិនស្មានចេញមកអត់ទៅខ្លាចជាប់បងវិលជាប់នេះមិនទៅអ្នកចំបាំងអីអសរការនេះខ្ញុំតាមបីទៅតម្រង់របស់ខ្លួនទៀតខ្លួនជួយទៀតផងតាមទៅមកធ្វើសន្ធិហ្នឹងណាអស់លោកគឺត្រាប់ហើយបងអីមកតបអីលោកចំណាស់ទៅនៅដល់មនុស្សមនុស្សបែកមួយកាន់ប្រផុតតែនោះបន្តថានេះគឺសពញលើខ្លួនចេះតែកំផ្លាដកកំផ្លាបន្តញឹមចេញនេះចេញមុខហើយតាំងខាងមកផងប្រយ័ត្នហើយប្រយ័ត្នតាមមកនេះមកថាហើយឡើងទៅទីខ្លួនទៅទៅអីមិនអត់ទៅតាមថាព្រះនិយាយថាព្រះចាស់ខ្ញុំនិយាយថាយើងអាចនិយាយថាបានដល់តាមពុទ្ធពុទ្ធនៅនេះពុទ្ធនៅខ្លួនណានិយាយថាសាសនាខ្លួនមកដល់ឧបសាសនាស្មែនៅនេះមិនអាចធួនមិនមានទូទេណាចូលទៅពុទ្ធមិនអាចសុទ្ធមើលពុទ្ធចេះបានយកទេតែខាងក្នុងមួយឆ្នាំពុទ្ធអស់ប្រមាណលានដល់ខាត់ប្រាក់ទៀតអ្នកយើងនិយាយទៅណៃពុទ្ធពុទ្ធមើលទៅវត្តទាំងអស់ទាំងអស់ក្រុមមកក្នុងកម្ពុជាតើតែខាងមួយដែលយ៉ាងតូចចាយអស់ប្រាក់ប៉ុណ្ណាយកទៅឲ្យដូចខាងនឹងទៅតែងពុំណាមកទៅយកមកនិយាយគ្នាទៅអត់ថាខ្ញុំបានយកទៅមិនបានខ្ញុំបកទៅខ្ញុំបានរៀនមិនមកបានមកហើយចេះតែដឹងមិនដឹងខំអត់មិនយល់ខ្ញុំអត់ទៅណាមកនិយាយចេះតែលឺខ្ញុំអត់ដឹងណាមានតែតាមខ្ញុំផងទៅហើយទៅមិនដឹងណាអត់ដឹងជួយទៅនៅយុគយោថាបានតាមវត្តចាំព្រួយទៅបានសម្បត្តិចាំព្រួយបានផងណាមិនផងទៅនេះទៅអត់ទៅយ៉ាងណាអរមកថ្ងៃនេះមានទៅយុគថាយុគថាជំនួយបរិយាយទៅថាមកជួយបានយកទៅតាមយើងទៅទៅមិនទៅអត់ថាមិនមានមិនធ្វើអីទេខ្ញុំចាប់ចិត្តខ្ញុំមិនបានតែមានតែមានយល់ហើយយល់អត់
ស្មាស្គាល់ដូចបុរាណថាស្គាល់តាមណាទីណាហ្នឹងមិននៅវត្តដូចណាឡើយទេអត់មានបទពោលទៅទៅខាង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 បានអញ្ចឹងធ្វើតាមតាមប្រកបទឹកមួយតែឡូវអង្គតាមទៅយកអស់នៅទឹកក្នុងទឹកណាមានដែរបងតែស្អាតទឹកណាមិនទៅទៅទឹកណាទឹកព្រមទៅមួយវិញទៅខាងខាងមួយនោះតាមទៅតាមស្ដាំតាមមួយទៅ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 គុំហៅខ្មែរនេះដូចមកនោះតែហៅខ្មែរឈ្លើយដូចខ្មែរដូចខ្មែរដាល់ខ្មែរត្រង់យ៉ាងនេះគឺតបទៅកម្លាំងសម្រាំងទៀតទៀតនៅមួយនោះគឺចង់ឲ្យមានភាសាតទៅតាមជីវិតក៏ឲ្យវាស្ងាត់វាជំនឿព្រមដែរទឹកបានជាខាងនេះតើខ្លួនទឹកកំពុងតាមអត់មកទៀតវិញទឹកចង់តាមខ្លួនដល់ខ្លួនខ្ញុំដល់ខ្លួនខ្ញុំនោះមកនិយាយទៀតនៅលើទឹកថារបស់ខ្លួនហើយមានស្នាមប្រទានទេនៅឡើងទៅជំនុំនេះទឹកទឹកសំខាន់នេះទៀតមកខ្លួននេះថាបើជាមកទៅពីរឿងរ៉ាវនោះអាចមានតាមពីសង្គមសុខសម្បត្តិរបស់ខ្លួនមានតំណាក់របស់ខ្លួនសម្រាប់ទីផ្សារតាមមានតំណាក់តាមសារវត្តផ្ទាល់ហ្នឹងគឺមានខ្លួនលោកឬមកឲ្យខ្លួនរបស់ខ្លួនដែរអាចមានបានដូចមានយកទៅស្គាល់សំខាន់ខ្លួនខ្លួនមានមានទៅអញ្ចឹងយើងខ្លួនដាក់ចិត្តទៅក្នុងសង្ឃហើយបានគួរឲ្យលោកបងប្អូនលោកយើងស្ដាប់ខ្លួនទៅណាស្ដាប់ចិត្តលោកទៅយល់ស្ដាប់នៅស្ដាប់ខ្លួនទៅហៅស្ដាប់បាទស្ដាប់ខ្លួនខ្ញុំមានមុខមានសក់តាមមុខមុខនិយាយថាល្អចូលចិត្តដល់តំណយើងបានដល់តំណរឿងនេះនេះគឺហៅថាមុខសម្បត្តិសមាគមលួនធ្វើសមាគមមានស្ដាប់មានលក្ខន្តិកៈហើយនឹងសក់លួនចូលយកប្រយោជន៍តាមមុខហើយនេះគឺមានហៅថាមុខគឺសម្បត្តិសមាគមខ្ញុំយើងតាមឯកសារអសាមគ្គីមានទីសម្រាប់រង
បរិសាអញ្ញាព្រះមហាសិទ្ធិគោនៃបីឧបមាដូចនេះគឺហើយលោកយូហើយលោកបានជាសំអង្គភពជានិមិត្តហើយតំណពេគឺបាត់ទៅទៅអញ្ញាអញ្ចឹងបាទតំណពេតំណពេសិទ្ធិជំនាញអត់ចាំតាមខ្ញុំមានធម៌មានន័យដូចជាថាគុណរបស់ព្រះវត្តសម្ពុទ្ធលោកបាននោះទៀតហាក់ទៅមានណាស់ទៅតាមវណ្ណីនោះទៀតហាក់ទៅទៅឈប់មកប្រាថ្នាទៅរៃហើយនិយាយដល់នេះនេះដូចជាស្មាតដល់ស្រាំនៅទៅនៅទៅទៅតាមរាជមោបង្ហាញពី3រចនានុក្រមភាគទី1ដដែលទំព័រ33ក្រមទៀតតាបានបានលើកថាពុទ្ធមនុស្សពុទ្ធបំរីបានមានទៀតពុទ្ធជំនាញដាក់ឧបសញ្ញាទីលើទីដែលជាហេតុធ្វើឲ្យទូបង្គំខ្ញុំស្ងល់ហើយមិត្តានថាពុទ្ធគោចូលសត្វទៅលើដែលមានបាក់អសរនៅក្នុងដូចស្មោះអស់មកពីខាងបាក់ពុំតែស្មាមរបស់ទូបង្គំខ្ញុំត្រូវនេះទេស្មាមនឹងត្រូវហើយគឺបោះខុសទៅតាមរបស់ពុទ្ធបាក់នេះអើបបាក់គួចដូចយើងថាពុទ្ធធម៌វិទានខ្លាំងនឹងទៅបាក់កូនចូលនឹងក៏មកឲ្យវិធំខ្លាំងដែរពីព្រោះរំខានតាមមកពីនោះវាមានភាពខ្លាំងដល់ហើយមកទៅយកទៅវិញតែមកតាមអាត្មានឹងមិនធំតែមិនធ្លាប់ពីព្រោះតជាក់នឹងក៏ចូលនឹងប្រហែលក៏ចម្រៃតាមប្រវត្តិរឿងដើមចាស់ទុំថាហេតុអីគួចអីគឺសត្វគ្រៀលក៏មានគួចអីគួចសត្វនឹងមានច្រើនប៉ុន្តែបើកាលណាមនុស្សទៅហៅតាសម្រាប់មានណានៅគ្រួសារផ្ទះខាងមានតាគឺហៅតាស្មោះតែមានមានមកនៅខាងតែអូនមកទៅខាងលើយកដកយូរយូរទៅដល់គាត់ចាស់ទៅវាស្រស់ហ្នឹងអាចនឹងគាត់ទុកហើយគាត់ទៅហៅជួយខ្មែរគឺតំណាងមានគាត់មិនមានព្រះរបស់ដល់ហ្នឹងគាត់ទុកជួយបងនឹងនេះអាចបរានគាត់ជួយគាត់ជួយគាត់ទៅជុំបានទៅបងទៅយូរមកគាត់ទុកព្រោះទៅព្រោះអញ្ចឹងខ្ញុំទៅមកថាមានទៅមានដែរមានបោះអញ្ចឹងទៅទុកជួយថាមានព្រះពុំអង្គរួមដាក់ស្បរបស់ទាំងអស់ស្អុយស្អុយតំណែងអីដែលហៅថាត្រកត្រកជាចែកបាច់ចូលទៅនៅក្នុងនោះអាចថាមានតម្លៃហើយបើអានទៅដើមថាណាមានមិនចូលអីដែរទីយករបស់នេះមានពីពួនទីខាងទាំងសល់ទីសម្រាប់រកទៅមួយដាក់ទៅទៅទីយកមួយមកដាក់តាមបីនេះមកវិញ
មានទឹកទឹកគុំណាឥឡូវមិនខមានបានមានសំរពោះមានគុកមានថាសំណុំជុំមកឥឡូវហ្នឹងសារវល់ហ្នឹងក៏ដូចជាស្មារតីឥឡូវនេះមិនដល់ទឹកទឹកខ្លួនទេថាជាមានបានអស់លើទឹកមិនខ្វះនៅនៅទៅមិនប្រើអាហ្នឹងជំនឿហ្នឹងបងឃើញធំទឹកមកនឹងសំណមកតាមអញ្ចឹងទៅនិយាយថាបងនេះយកតាមសក្តានុពលទៅហើយមកនៅទីនេះតាមខ្លួនមកនេះខ្លួនតាមទីបានបាននេះយើងលក់ខ្លាយខ្លាយនេះគឺទីគុំអានលើសវាយមួយទៅអឺបាននេះយើងនៅយូរយូរមកស្បទៅទៅទៅជាតំណើតាមវងតាមតពលទាំងទៅអានេះបីវាបាននិយាយហើយដូចមកស្មាយកស្មើស្មើសាសាអូគឺដូចនេះសម្បូរមកសាមួយសម្បូរមកសាសាស្រាប់មកសាខ្លាំងសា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 ស្មើទៅទៅវិញខ្ញុំខ្ញុំដែរមិនចាក់ខ្ញុំដែរមកជំនាញមិនចូលសាអីអាគួរទីគួរអីទៅមហាទៅមេបាឬគឺស្គាក់ជំនាញគាត់ទៅជាមួយគលរបស់គេគឺទៅជាភៀសមួយជាមួយគលគាត់ទៅតារាក្នុងពួកពុទ្ធនេះឯងពួកពុទ្ធនេះទៅចាប់នឹងសារថាសម្លងទៅតាមបាលសិក្សាទៅយំទៅពួកថាពុទ្ធតាមឲ្យពុទ្ធហើយផងទៅទៅយកតែធ្វើមកជាដាក់អាចារ្យចូលពីមុខទៅដូចនេះមកពុទ្ធមកឯនោះគឺដាក់ចូលហើយដល់យូរទៅថាថាទៅអត់ថាគេលោមកទៅយើងជួបនេះចង់ទៅនេះគឺជាហើយថាគេមិនខ្លាំងមកពីខាងដើមនេះទេចាំឲ្យលោកអ្នកគួរសុំឆ្ងាយទៅការប្រើថាចាស់នេះវាមិនមែនចិត្តតែយកទឹកទាំងអស់មកប្រើទេព្រោះតែអក្សរនេះគឺជាបល័យជាសង្កត្រឹកជាមានប្រភពកំណត់ដើមមកវាជាពាក្យចាស់ទុំមកអត្តមោសាសំសំព្រមបីឥឡូវនេះក៏សំសំដល់អស់លោកអានឹងដល់យើងគិតគិតពួកកូនចៅដូចនៅឥណ្ឌាខាងនៅប្រទេសខាងខាងនៅ9ឆ្នាំទៅនេះរៀនអង់គ្លេសវិជ្ជាឥណ្ឌាចេះអីនេះតាមច្រកណាស់ឆ្លាក់ទៅដូចនៅខាងជំនួយនៅទីណាខាងជំនួយនៅខាងបានបង្កើតខាងនេះបានទៅហៅថាវង្សមតោវង្សតាមលោកដែរក្រុមសមីខាងដេលីខាងដែលនៅរើសរៀននៅខៃខាងនៅខាងណាឡាន់រាគឺនៅកន្លែងដែលកសិកម្មបត់នេះគឺខ្លួននេះគឺគ្រឹះចាស់នេះលោះហើយអស់លោកអានេះឯងដែលមកទៅនៅយូរឆ្នាំទៅឧបថ្លៃនឹងពុទ្ធសាសនាគ្នាគ្រប់ទៀតខាងទីទៅនៅជាមួយគ្នាទៅក៏ប្រកាន់នឹងអ្នកប្រកបនូវទេពកោសលហ្នឹងមិនទៅជារៀននេះមានតែលោកមកនៅតែខាងនៅនឹងឈ្មោះតោអានក៏លោកសង្វាន់សង្ឃក្រិតនិយាយបានដោយជាសាខ្លួននេះមិនបានទៅទេម៉ាក់ម៉ងពោសង្ឃក្រិតនៅឥណ្ឌាហ្នឹងវាមាន3ប្រភេទមកប្រភេទគឺរិទ្ធារបស់នៅក្នុងសាលារបស់រិទ្ធាដូចនិយាយថារបស់ភាសានោះនោះនោះមកបញ្ចូលក្នុងវិទ្យាល័យក្នុងសាកលវិទ្យាល័យអីចឹងទៅអពតិភពរៀនតាមឡើងវិជារបស់ពួកហិណ្ឌូ
នឹងមានក្បួនគេរៀនតាមកពីវេទតាមអីនឹងទៅអានេះសំស្ក្រិតសុខប៉ុន្តែលាយដល់ភាសាអ្នកស្រុកខ្លះមកប្រភេទទៀតគឺសាលាឯកជនអេកូព្រីវេទេគេបង្កើតជាសាលាសំស្ក្រិតមកហើយគេមានអំណាចរាជការទទួលស្គាល់តាមរបបសហរីនឹងឆ្នាំប្រមាណឆ្នាំខាងមកកំណត់ទៅប្រឡងជាប់នឹងរាជការទទួលចុះហត្ថលេខាលើសញ្ញាបត្រឲ្យទុកជាបានតាព្រោះអ្នកបានសញ្ញាបត្រនឹងមានងាររបស់សញ្ញាបត្រនឹងថាសាស្ត្រីមកខ្មែរអានថាសាស្ត្រីតើដូចថាសាស្ត្រីហ៎ឬថាអស់លោកមើលនៅសែនអីរដ្ឋមន្ត្រីឥណ្ឌាអីទៅលើថាសាស្ត្រីអីព្រះឈ្មោះសាស្ត្រីអីទាំងនោះសុទ្ធតែមានសញ្ញាបត្រសំស្ក្រិតសាស្ត្រីមកពីពាក្យសាស្ត្រាវិជាសាស្ត្រនាំមុខដល់បានចេះវិជាសាស្ត្រក្នុងប្រឡោជាប់តាមពាក្យសំស្ក្រិតគេហៅសាស្ត្រីចុះអ៊ីនសុភិកអ៊ីនបច្ច័យនឹងមកប្រែថាអ្នកអ្នកមានវិជាខាងសាស្ត្រខាងសំស្ក្រិតប៉ុន្តែហៅតាមចម្រៀងគេថាសាស្ត្រីគឺថាអ្នកមានសញ្ញាបត្រសំស្ក្រិតអានោះមានចឹងនឹងរៀនប្រកបគឺថាបសង្កត់សង្កត់មែនទេមកកាលណាចូលរៀនអត់ប្រកបកៅអីគេគូក៏ពេញភ្នែកគូសោះក៏ពេញភ្នែកគួយក្លាយទៅទេកំរាលអីយកដល់ខ្លួននោះណាណាទៅនៅនឹងកាន់យកទៅស្លុកគេវិញចឹងក្រានគួយខ្លួនឯងនោះពេញភ្នែកតាមសួរតាមសកាត់ទៅអុចតែចូលស្លុកទៅក្នុងសាលាហ្នឹងអត់ឲ្យមើលទស្សនាជាតិតែចាក់មានឋានៈគេតែដល់ឆ្នាក់ដែលត្រូវមិនអោយនិយាយភាសាជាតិទៅចូលទៅគ្រូបង្រៀនគាត់និយាយសំស្ក្រឹតកូនសិស្សគាត់និយាយសំស្ក្រឹតអុចធ្វើមេរៀនអោយមកទៅដាក់មកអោយចំពេញសូត្រអីចឹងអោយចាំយកសូត្របានបានសិទ្ធិមានភាសាសិទ្ធិមានស្តង់មានវេអីគេគេអោយចេះតាមពាក្យសំស្ក្រឹតហ្នឹងដូចអាត្មាដាក់ពីមុនមកដល់ហ្នឹងយ៉ាស្មេអពុទ្ធសវេរយស្នេចៃវើដោយរុភិក្សេសន្ទុវិញ្ញរហេរាជ្យទ្វារេសមសានេចយាស្ទិស្ទតិសបន្ធវាតអនសិតអចាំអុចចេះក្តីនៅក្នុងនឹងធម្មិចប្រែធម្មិចធម្មិចចំណេះគឺឲ្យចេះប្រែនោះនោះនោះសំស្ក្រិតនឹងប្រកបអុយលោកខ្មែរដែលទៅនៅរៀននៅឥណ្ឌានឹងមានតែលោកអង្គដែលបានចូលទៅប្រឡូកជាមួយនឹងចូលដល់តែនផ្នែកមកគេធ្វើម៉េចធ្វើគេទៅអុយមកនិយាយប្រាប់អាត្មានឹងទៅមិញវគិលដៅវិសមកាវកងលោកមកវកងថាប្រើយ៉ាប់មកចូលទៅដល់ចឹងវាសឹងនឹងក្បោះក្បាលពួកឯងស្លៀកតដប់ចឹងកោក្បាលខោអីចឹងទៅវាមើលងាយវាថាសឹកតពុកថោកទៀតពីទៅនៅឥណ្ឌានេះកោចិញ្ចើមមិនបានទេឯឧត្តមទៅដល់កោចិញ្ចើមគេថាទុកជាមនុស្សបង្រោងមនុស្សនោះគឺតាកូនជាតិគេកាត់ចោលពីកោចិញ្ចើមនឹងដបងនឹងគេដឹងថាមនុស្សនោះមនុស្សគេកាត់ចោលពីតាកូនជាតិមកដល់លោកសង្ឃខ្មែរមានកោចិញ្ចើមទៅដបងអូមើលងាយសម្បម
ថាអីឲ្យនេះគាត់សម្លឹងសម្លឹងបានជាលោកខ្មែរនោះទៅនៅឥណ្ឌាប្រហែលឆ្នាំអត់កោចាំទេមិនកោទេមិនកោចាំមិនចាំតែកោនេះមិនមានកទីឲ្យកោសោះប៉ុន្តែខ្មែរឈាមដៀវអីសម្លប់កោយ៉ាងនោះទៅថាទុកឲ្យឯងទីអាចតាមព្រឹកចិញ្ចើមមិនមានដោះយ៉ាងស្អាតដងប្រហែលនៅតែប៉ុណ្ណឹងបើទុកជាមនុស្សមានចិញ្ចើមខ្លះក៏នៅតែប៉ុណ្ណឹងបានជាព្រះលោកមិនបាននឹកមាឲ្យខោអីឯសក់ទុកមាត់ទុកចង្កាសក់ទុកមាត់ទុកចង្កាអានឹងវាដុះតែមិនខោវាវែងចិញ្ចើមម៉ាយោនៅតែប៉ុណ្ណឹងបានគឺមិនមានក្រោយដូចសង្ឃប្រទេសជាតិដូចព្រមាដូចឥណ្ឌាអីគេអត់ខោទេតែខ្មែរជាមរៀងឯនេះកាន់តែខោទៅណាលោកសង្ឃយំចិនគេមិនខោបានជាអាត្មាមិនមាននិយាយពេញមាត់ទេរួមនៃសិក្ខាបើជាគួរថាមិនក៏ខោចិញ្ចើមតែដែរខោទៅទុកធ្វើអីឲ្យញាក់ព្រឹកព្រឹកទៅបើសួររកពីដាក់អត់ទេអត់ទុកពីឲ្យខោចិញ្ចើមនេះសុំនិយាយក្នុងសំភារអសរសាអន្តរជាតិគ្នាទីណាប៉ុន្តែលើទៅលោកសៅខ្លាំងមិនកោតែមិនកោខុសពីគេហ្នឹងស្រួលទេពួកគេកោអស់ទៅហើយយើងត្រូវធ្វើតាមគ្នាទៅមានខុសផ្សងអីមិនកោក៏គ្មានទោសគ្មានអាបត្តិកោទៅក៏គ្មានកទីប្រាប់ថាមានទោសខុសអីវាអត់អានេះគឺហៅថាប្រតិបត្តិអនុលោមទៅតាមប្រទេសខ្លះសូមជ្រាបចឹងទី4មើលចង្ការទៀតនិយាយទៅបែកច្រើនណាស់តាមមិននៅពេលដែលវចនានុក្រមខ្មែរយើងឡើងកាន់រូបគុំស្បម្ដងម្ដងតើមានគណៈកម្មការពិសេសចាំពិនិត្យវិញ្ញាសាដូចជាការណែកែពាក្យតម្រូវដែរឬទេសួរនឹងសួរយ៉ាងម៉េចដេញជើងម៉េចគណៈកម្មការនោះគឺមានទោះការមាន3រូប3នាក់មួយមើលហើយមួយមើលទៀតពីពុទ្ធច្បាប់វចនានុក្រមសូមអស់លោកអ្នកស្ដាប់ជ្រាបចុះអស់លោកខ្លះកែលោកមិនជ្រាបដែលលោកមិនធ្លាប់គិតមិនធ្លាប់យល់នោះច្បាប់វចនានុក្រមទីក្នុងលោកគេគ្មានខុសទេថាអស់លោកយើងនេះគឺជ្រាបចុះហេតុអីគឺគេមិនខុសយ៉ាងពទីឡើងនោះយ៉ាងអីនៅរបស់ប្រាំងជាដើមអីអានេះអង្គជាគ្លោកពីដឹកអីវចនៈសពវចនានិបាយអីហេតុអីក៏គេមិនខុសទីព្រោះពីបោះនោះវាច្រើនលើកច្រើនដងវាអស់ខុសដល់យូរទៅពីបោះសត្វតាគ្រីសេនឹងសំណងតកាលណារៀបចំតាមទៅគេគ្រីសេនឹងសំណងតែបានគេយកពុំសំណងហ្នឹងទៅបោះហើយពុំហ្នឹងគេទុកទុកសង្ហាប់សង្ហាប់ទៅយ៉ាងក៏ដល់វិលាបោះហើយទៅឃើញមានខុសទាំងណាផ្លាត់ទាំងណាគេស្គាល់អានឹងចេញទៅអោយអាត្រូវនៅជាចៅគេទៅស្គាល់ទៅត្រង់អាខោនឹងគេដាក់បោះអសរផ្សាភ្ជាប់ទៀតទៅមកឡើយវាអត់ខុសអូយកតានឹងចេះតបោះរាល់តែជឿរាល់តែលើកទៅបានអីជួយខុសវាមិនខុសទេអូយថាចំណានុក្រមខ្មែរឯងបោះពុំគាត់ទៅគិតណែចុះហត្ថលេខាឯព្រោទី3ទីអីឲ្យថាតំត្រូវបានបោះទៅបោះទៅថាបោះប្រហែល1000 2000បោះទៅប៉ុណ្ណឹងឯងរើពុំ
ឡោះបោះទៅវាខុសទៅដល់ទៅប៉ឹងណាទៅណាបោះទៀតវាបានអីយកមកស្គៀលដាក់នោះក៏វាមិនត្រូវឡើយបោះមកលើខុសម្ដងបោះទីលើខុសទីដងតែតែនេះទៅតែទៅនោះទៅយូរមានខុសតែតិចទេកាលអាត្មាព្រឹកខ្លួនឯងមិនសូវមានខុសទេនោះដល់នោះបោះក្រោយក្រោយមកពុទ្ធសាសនាបណ្ឌិតចាក់ឲ្យគណៈកម្មការនេះព្រោះនឹងគណៈកម្មការនោះមិនមែនចេះអផាទេវាមិនស្មើគ្នាណាមនុស្សខ្លះទៀងឯព្រោះមិនកើតទេទៀងឯព្រោះមិនកើតទៀងរកខុសមិនសូវឃើញអ្នកខ្លះទៀងគេច្រើនឃើញខុសហើយមានឯងមិនកិច្ចពីខុសមិនបាននេះមានយ៉ាងទៀតវចនានុក្រមគ្មានបោះសលឹកប្រាប់ខុសត្រូវទេបើវចនានុក្រមណាហើយមានបោះសលឹកប្រាប់ខុសត្រូវដូចសភាវិទ្យាអានឹងទុកទៅវចនានុក្រមអំខាងហើយនោះខុសទៅដូចខុសនឹងព្រមដែលមួយម៉ាត់មួយកោហើយដូចឥឡូវនេះរឿងបោះសម័យនេះដែលដូចណាអត់ទៅលេខាធិការពុទ្ធសាសនាមិនទេបោះដល់ទៅអស់ហើយឲ្យតាំងគណៈកម្មការបោះហ្នឹងអ្នកកម្មការនឹងឯងឲ្យមកតាំងការិយាល័យនៅក្នុងវត្តអាឡោមដើម្បីឲ្យចិត្តនឹងអាត្មាបានជួយមានកិច្ចការអីគេពិគ្រោះទាំងអាត្មាទៅជួយកែជួយពីខ្លះទៅមិនដឹងពីទទួលភារៈនឹងយ៉ាងណាខុសខ្លះត្រូវខ្លះយ៉ាងម៉េចបន្តិចជួយទេឯខុសនោះវាខុសតាទៀអធិប្បាយទេវាខុសតាអត្ថន័យរបស់ទៀតែឯមេទៀមិនខុសទេអតិថិជនមិនខុសទេព្រោះអានោះវាមួយម៉ាត់មកកោនៅខាងដើមបានអីធ្វើខុសបើខុសខុសពាក្យអធិប្បាយខាងក្នុងលត់សារបោះជាមកព្រះថាមកទៅជាបោះអីយ៉ាងខ្លះទៅចង់ទៅជាម៉ងអីយ៉ាងខ្លះទៅវាច្រឡំចោលនឹងបោះនោះព្រោះសមសពពុំយើងជួនក៏វាមានផ្លាត់មានផ្លាំងអញ្ចឹងដែរនឹងសុំលោកអ្នកសួរកុំឆ្ងល់ខ្ញុំចេះតែសង្កេតយកវចនានុក្រមនឹងធ្វើប្រពុតនោះវចនានុក្រមនឹងអាត្មានិយាយញយណាដើម្បីឲ្យជ្រាបខ្ញុំយល់ថាជាតាអស់ហើយវចនានុក្រមនេះកាលធ្វើដំបូងឧបមាដូចជាផ្លូវឆ្កាមិនហៅផ្លូវឆ្កាពីដើមវាព្រៃចិត្តព្រោះឆ្កាឲ្យបានទៅជាផ្លូវបរទេសបរអីដើរតាមទៅវាលវឹងចឹងនោះដូចបរានពីដើមហៅផ្លូវឆ្កាបានបោះតម្រៃបោះទិសអីចឹងតាមមកទៀតមកបោះប្រមាណលើតាំងតិថែមទៀតថែមអីខ្លះទៅគឺនឹងអាត្មាមិនបានធ្វើទេអានឹងទុកដោយជាផ្លូវលើកបានខ្លះហើយជាថ្នល់ទិសជាថ្នល់លំហ្នឹងមិនតែបានចាក់គ្រោះចាក់អីទេបើយើងធៀបទៅថ្នល់នេះឥឡូវនេះដែលបោះព្រានក្នុងសម័យនេះអាត្មានឹកស្មានតបហើយជាថ្នល់ចាក់គ្រោះចាក់គ្រងបាយព្រៀមមិនទាន់ដល់បុកថ្មមិនទាន់ដល់ចាក់មួយជ្រុងកៅស៊ូអីនៅឡើយទេទុកយូរទៅយូរទៅស្រុកទេវកាន់នេះចម្រើនឡើងបើមានណាមិនរាជបណ្ឌិតសភាអាកាសមីឡើងទៅគេកាន់តែប្រត់ឡើងគេចេះតែដូចថាផ្ចង់ឡើងជ្រើសរើសខ្វះអីចឹងឡើងវើទួលតដល់ទៅគ្រប់សង្កាត់គ្រប់ស្រុកពីពីលនាងយកមកពីរមមនុស្សអ្នកចេះយួនចេះចិនជាជីមចេះចិនហុកទៀនចេះសពភាសាទឹកខាងសៀមលាវអីចេះបាលីសង្ស្ក្រឹតអីគេមកតាំងជាគណៈកម្មការមនុស្សនឹងគេដឹង
តាមណាពាក្យនិយាយទៅប៉ះលើហ្នឹងវាថាទេអាហ្នឹងមិនមែនសម្ដីខ្មែរទេសម្ដីយួនតាអាហ្នឹងសម្ដីចិនតាឧបមាដូចចិនខ្មែរហៅថាលេងថាអីវ៉ាន់ហៅបោថៅអាហ្នឹងមានសម្ដីខ្មែរខ្មែរមានតែដឹងពីដើមមានដឹងហ្នឹងដឹងជោងដឹងជ្វាដឹងភ្លុកមានអាច្បាស់កើតឡើងក៏ស្ទាន់ដឹងហ្នឹងមានអណាអានតែមិនសុទ្ធតែចាំងចោដល់ចិននិយាយបានអាដឹងដងផ្លៃនឹងផ្លែផ្លៃមកចិនអពោថៅទៅថៅម៉ែអត់ពោថៅគេចឹងអស់ពីពោថៅពូថៅអស់ពីពូថៅបាថៅតែចង់ថាអានឹងជាសាវិឆ្លងមកណាអុយដល់គេអ្នកចេះចិនមកចាប់គេដឹងដល់អានេះជាចិនអានេះជាអីឧបមាវិញនិយាយទៅវិញដូចជាយឹកនំយ៉ាឆាក់ខ្វាយនេះអាចបានបានទៅយកទិញវ៉ាងឥឡូវចុះក្នុងវចនានុក្រមថ្មីអាចយ៉ាឆាក់ខ្វាយយ៉ាវនឹងថាខ្លាញ់ទៀតនឹងទៀតកតាំងហើយឆានឹងឆាអាមេថ្មីក៏ហៅឆាដែរគឺចម្រាញ់ខ្វាយនឹងមនុស្សឈ្មោះខ្វាយអ្នកបាទខ្វាយនេះគាត់ជំនឹកក្បត់មកនឹកក្បត់ទាំងប្តីនឹងប្រពន្ធដែលតាមដឹងរឿងនោះគាត់គាត់ទៅធ្វើឃាតសម្លាប់មេតបលេខ1របស់គេរបស់រាជការរកបាយសម្លាប់ទៅបានយកស្ការពិនិត្យឃើញត្រូវយកខ្វាយនេះឯងមកដាំប្រេងនឹងផ្ទះហើយអាសាច់ទាំងរស់នឹងចងអាយកទៅចម្រាញ់អោស៊ីបន្តិចម្ដងទីម្ដងធ្វើនំមកស៊ីសាច់វានោះសម្រាប់ទៅវារលត់ទៅស្លាប់ទៅគេធ្វើរូបថ្មមួយទុកសពថ្ងៃអែដាំជ្រាបទីនៅភ្នំឯណាមានទ្រង់ដែកឥឡូវរូបអាខ្វៃហ្នឹងអុយគេបង្កើនំហ្នឹងឯកាលដែលយកសាច់វាទៅឆាឲ្យវាស៊ីហ្នឹងគេឲ្យឈ្មោះនំសាច់វាហ្នឹងថាតាយាវឆាខ្វៃថាឆានំឆាខ្លាញ់អាខ្វៃអុយឥឡូវមកលុកពេញពេញហ្នឹងឆ្លាស់ខ្មែរហៅនំប្រៃប្រៃអុយចិននោះវិញនេះពីដើមទូលុកទូអីថាយាវឆាខ្វៃអស់ពីឆាយ៉ាងឆាខ្វៃថាតែឆាខ្វៃទៅទេពលខ្មែរហៅឆាខ្វៃដែរអានេះក៏មានប្រវត្តិទេមួយនំហ្នឹងដូចជានំផ្លែអាយស្រុកខ្មែរអញ្ចឹងនំហ្នឹងគេហៅនំបំពួនស្ករពីព្រោះគេកាត់ដុំស្ករខ្មែរហ្នឹងផែនស្ករតូចៗគេដាក់លុញម្សៅប្រកបអាហ្នឹងទៅគេបំពួនមិនឲ្យខូចស្ករតបានគេយកទៅលុញលុញម្សៅហើយគេយកទៅបង់នឹងទឹកក្តៅទៅអាផ្អែមនៅក្នុងនឹងស្រែហ្នឹងចំណុកទៅហ្នឹងនំហ្នឹងមូលមូលទៅអញ្ចឹងហើយបានស្រង់មកដល់មកប្រកូនណាព្រះបបានសម្ដេចព្រះហរិយៈមានមាននេះអាត្មាដឹងពីឈ្មោះតសៅសពរេតហតិនឹងធ្វើបុណ្យនំហ្នឹងណាអ្នកខែប្រសាអញ្ចឹងកាន់បិណ្ឌជូនឲ្យទៅពួកគេចាប់កាត់យកមែកស្័យឬអាដើមដៃខ្លាតូចតូចដែលមានមែកញេញញាំយកមកកាត់អញ្ចឹងទៅគេធ្វើនំហ្នឹងទៅប៉ដិតប៉ដិតបាត់ជាប់មិនហ្នឹងទៅគេដាក់សំកល់លើដើមចេកយកដើមចេកមកកាត់ឯដោតទៅដាក់ទាំងហែអញ្ចឹងយកមកធ្វើទីនោះប្រគល់ណាសវណ្ណបរមកោសពប្រទេសប្រទានឲ្យឈ្មោះថានំផ្លែអាយគឺថាផ្លែឈើហ្នឹងវាកើតនៅអាយទុកលើជាផ្លែឈើប្រគេនលោកទាំងដើមទាំងដើមដែលមានដើមចេកដោតហ្នឹងលោកបេះឆាន់ហ្នឹងសល់ក៏ប្រសពនាំគ្នាបេះទទួលទានដល់បានឈ្មោះនំផ្លែអាយហ្នឹងទីស្ងហ្នឹងមក
នំនេះមានឈ្មោះថាកំពូនស្ករក៏បានថាផ្លែអាយក៏បាននេះវាជាប្រវត្តិចំណីអាហារហ្នឹងវាមានប្រវត្តិដែរខ្លះដល់មកអាទីអ្នកនោះទៅទទួលធានអង្គុយទល់មុខគ្នាអាមួយខំអាហ្នឹងបានតពមមកតែខំមកធ្លាយប្រាច់បងអាមួយខំទៅអាស្ករវាចេញប្រាច់មកទៅប៉ះភ្នែកអាមួយចូលភ្នែកអានេះខំមកស្លុកភ្នែកដាល់បានអបគ្នារស់ស៊ីនំហ្នឹងបានជាដល់ទៅចៅក្រមជំនុំជម្រះរកខុសត្រូវទៅចៅក្រមហៅនំហ្នឹងថានំកើតក្តីប្រុសហៅនោះឯងនំកំពូនស្ករនេះមានឈ្មោះ3យ៉ាងចង់ហៅផ្លែអាយក៏បានចង់ហៅកំពូនស្ករក៏បានហៅនំកើតក្តីក៏បានប៉ុន្តែគេមិនសូវហៅទេនំកើតក្តីនោះវាមានប្រវត្តិអញ្ចឹងអានឹងពាក្យនីមួយមួយដូចអ្នកសួរពីរឿងគុជនឹងអាត្មាបានជាបបែកសារអញ្ចឹងដើម្បីនឹងពន្យល់យកឧទាហរណ៍ដតីនឹងមកធៀបពីពោសម្ដីខ្មែរយើងជាពាក្យជាបច្ចេកឈ្មោះរបស់ឈ្មោះនំចំណីជាដើមខ្លះក៏មានប្រវត្តិមានរឿងគេហៅប្រភពនោះប្រភពដើមកំណើតដែលបរាងហៅសួកសួករបស់រឿងនឹងពាក្យនឹងមិនក៏ដឹងសូមអត្ថបាទគ្រូបានបើត្រង់ណាវាមិនចេះទេអាត្មាតែទេអត់ដឹងហៅទៅតាមគេទៅខ្ញុំជម្រាបតាមការពិតឥឡូវសួរពីកំភួនជើងឬកំភួនជើងអាមួយដំពីលើកំកំមួយភួភោភោភោស្លាគូនណោមួយកដាក់មោរួចភោនៅក្រោមមោអឺមកសួរយ៉ាងនេះអត់ចប់ទេប៉ុន្តែចេះឆ្លើយចុះអានេះគិតតែអានទៅអានដល់ទៅមើលនេះគឺបាននិយាយណាវែងណាមួយស្រាក់អូមមួយទៀតស្រាក់អូមានអូឯណាអូកំភូនកំភូនមែនទេមែនស្រាក់អូទេស្រាក់អូទេណែណាដែលហៅកំភូនជើងទេគេហៅតែកំភូនកំភូនព្រោះកំភួនហ្នឹងហើយបានគេមានពាក្យមួយម៉ាត់ថាដុំកំភួនអាយកមកប្រមូលអោទៅជាដុំជាកំភួនទៅដុំកំភួនទៅអានេះគេជាពាក្យបរិវារពាក្យសម្រាប់សំជាមួយគឺថាឲ្យវាជាដុំដូចកំភួនជើងអញ្ចឹងទៅឲ្យមកដុំមកពាក្យហ្នឹងវាមានន័យអញ្ចឹងដល់ប្រើជាពាក្យណែប្រៀបទៅកងបារីយ៉ងទៅពាក្យកំពេទៅអានឹងគេហៅកំភួនដុំកំភួនកំភួនមិនមែនកំភួនទេដុំពីលើផលស្រាក់អួនណោជើងហោជើងកំភួនជើងកំរិលឬកំរិលខ្វះស្រាក់អំអះខ្វះស្រាក់អាខ្វះនេះក៏ហឹតនៅលើពាក្យខាងដើមមួយថាកំរិលមួយថាកំរិលមិនស្រាញ់លោកអ្នកចេះចុះអានសុទ្ធវចនានុក្រមនឹងធម្មទេសំព័ន្ធ141កំហុសបែបនេះគឺពិតជាបណ្ដាលមកពីពុំមានគណៈកម្មការសម្រាប់ពិនិត្យពាក្យពេចន៍ឬក៏មានដែរតែពិនិត្យពុំបានមកចាត់និយាយមកនេះអរគុណណាស់គឺថារំលឹកអំពីកិច្ចការរបស់អ្នកធ្វើវចនានុក្រមគេប្រយ័ត្នណាស់ដែរលោកអើយគេប្រយ័ត្នណាស់មិនមែនចេះតែធ្វើទេសពថ្ងៃក៏ប្រយ័ត្នតាមអាត្មាចំណាស់ប៉ុណ្ណឹងហើយក៏នៅទៅយកចិត្តទុកដាក់ពីព្រោះវាជាប់ចិត្តជាប់គណិតមក
តាំងពីយូរឆ្នាំហើយម្ល៉េះហើយចិត្តនឹងឯងវាទាញនាំឲ្យកាយហ្នឹងនឿយហត់ទៅជាមួយនេះសំធៀបថាមិនមែនជាអ្នកតោះតើជាមួយទេរឿងអានេះអាត្មាយកចិត្តទុកដាក់ណាស់ដល់ថ្ងៃនៅតែចង់ចេះនៅតែស្វាសួរគេណាស់ដឹងអញ្ចឹងទៅថាពិតណាស់បញ្ហាទី5ពាក្យថាបន្ទុកឯកកាត់កាប់ខ្សត់ពាក្យទាំងប៉ុន្មានម៉ាត់នេះហេតុអ្វីក៏គុំគោរពជាតិជាតិតែស័ព្ទដូចពាក្យតែជាតិផងឧទាហរណ៍ដូចពាក្យថាកុសលថាផលថាណែតែជាតិមើលចង់ធ្វើផលថាពលឡាពុំមានដាក់បន្ទក់ពីលើទេព្រោះជាពាក្យផ្លាយមកពីបាលីចុះត្រង់ពាក្យកាត់ពាក្យកាត់ពាក្យបន្ទក់ពាក្យខ្សត់នេះហេតុដូចម៉េចក៏ទៅសង្កត់ពីលើអញ្ចឹងក៏សួរគ្នាដែរឧទាហរណ៍ធ្វើចាងវាងឲ្យត្រួតដូចនឹងសម្បំណាលោកអ្នកសួរនេះអាត្មាសូមជម្រាបលោកអ្នកសួរកុំលោកចេះតែឆ្ងល់អញ្ចឹងអានេះគេហៅឆ្ងល់តរអស់ជីវិតហើយឆ្ងល់នឹងបាលីហៅខុនដកខុនដកតអសនជើងដកក្រោមប៉ុន្តែខ្មែរគេហៅបន្ទុកទៅហើយយើងនឹងទៅធ្វើខុនដកវិញគឺថាបើគោះពេកអញ្ចឹងទៅខុនដកតមកគេដាក់ដែរត្រង់ពាក្យខុនជុកនឹងគេដាក់វងកញ្ចក់ថាបាលីខុនដកតគេប្រាប់ក្លិនមកហើយគេប្រាប់ប្រភពដើមប៉ុន្តែខ្មែរហៅកន្ទុកទៅហើយគេបើចង់ប្រែកន្ទុកក៏ប្រែទៅចុះប្រែគេដាក់មើលសោលំដៃទៅជាកន្ទុកទៅប្រហែលនេះឯងគេនៅប្រើកន្ទុកអញ្ចឹងមិនគេប្រាប់ថាហ្នឹងវាคล้ายមកពីកន្ទុកឧបមាដូចដើមខ្ទុំខ្ទុំមកពីកាចំវៈណាឥឡូវយើងយកកដាក់ជើងចូលក្រោមមកពីមុខជើងពោពីក្រោមយើងអានថាខ្ទុំបើនៅខ្លាំដូចពាក្យថាខ្វាត់ខ្មែរប្រើជាខដាក់ជើងមកស្លាក់អីតបកោថាខ្វាត់តែតាមពាក្យពុទ្ធវាកបិតវាអសោកវទេវត្តបល័យវាកបិតថាទីប្រាប់អស់នេះយងឲ្យដូចអ្នកសួរចេះតែឆ្ងល់អីច្រើនណាគេដាក់វងកញ្ចក់ថាសង្ឃក្រិតថាចេះបល័យថាចេះបបរាំងជូនគេថាបរាំងថាចេះពីវងកញ្ចក់ឲ្យនឹងហើយចេះមកដេញជើងអីចឹងហេតុអត់មិនហេតុមកពីឲ្យគេប្រើណាបើលោកសួរទៅចុះហេតុដូចម៉េចក៏បានជាទៅណាត្រង់កុសលត្រង់ផលទាំងអីក៏មិនសង្កត់ទៅលើផងថាអានឹងគេឆ្លប់ប្រើយូរមកហើយដោយទីជន់ដូចជាយកឧបាសកអញ្ចឹងគេមិនសង្កត់ហ្នឹងគេមើលដាច់ទៅហើយនោះអញ្ចឹងក៏ឆ្ងល់ដែរឲ្យគ្នាអ្នកធ្វើវចនានុក្រមហ្នឹងដូចចេះតែធ្វើទៅធ្វើទៅតាមតែត្រូវពេកទៅគេថាវាត្រូវហួសចោលតែធ្វើអីមិនខាតគេគាត់ក៏ប្រាប់គេថានេះវាខ្លាយមកពីនេះនេះវាខ្លាយមកពីនេះទុកភាសាចិត្តខាងក្ដីដែលយើងយកមកប្រើអូយវាឃ្លាតខ្លាយចាក់ភាកដើមគឺពាកដើមគេសំលេងដើមគេយើងក៏ប្រាប់ដែរវចនានុក្រមបើគេដឹងវាប្រាប់គេថានេះមកពីពាកលាវអានេះមកពីពាកសៀមអានេះមកពីពាកយួនអូយយួននេះនោះសៀមនេះនោះពួកគេធ្វើចឹងដែរគេថានេះមកពីខ្មែរ
ថាទុំលោកហើយលោកជួយចាំកណ្ដាលថ្មាបើទុំរួចទេសូមជំរាបដូចនោះលោកថាឲ្យធ្វើវាខ្ចាក់ចាប់អីស្អីនឹងធ្វើបើជិះធ្វើឆ្លៀតក៏ឲ្យទៅរួចខ្លះប៉ុន្តែវាគ្មានពេលទេហូពូកម្រិតពូវិស័យអានេះគេហៅថាវាហួសចំនួនបុរាណលោកថាហើយមិនរែកឲ្យមើលស្មាឬថាឲ្យមើលស្មាមើលម្រែកបបអានេះណដាំជាក្រានឲ្យប្រមាណ1ឆ្នាំហូចឥឡូវបើឆ្នាំជាក្រាននឹងវាទៅរួចហើយឆ្នាំវាតូចទៅដាំជាក្រានធំពេកដាក់ទៅផ្លុកអត់ទៅសោះហូចឆ្នាំវាធំទៅដាំជាក្រានតូចពេកដាក់ទៅលំនៀលថ្មលមកហើយនឹងឯងជាក្រានអាត្មាឆ្នាំនឹងមើលទៅពេលនេះគួរទៅពិបាកកុំឲ្យលោកឲ្យបាននិយាយតាមពិតទៅនេះគឺជាភារៈលើក្រសួងអប់រំជាតិបើជាលោកអាចបានឥឡូវហ្នឹងមានពួកអន្តរអ្នកបច្ចេកទេសឯកទេសអីដែលបង្កើតសម័យនេះខំរៀវរកពាក្យសំលោកអ្នកសួរយល់កំពុងតែរៀវរកពាក្យបច្ចេកទេសរកពាក្យអីម៉ូតេកនិកអីនឹងទៅបង្កើតអាត្មាក៏នៅជាក់ពេញជាមួយចំណាតកាណាចប់កិច្ចមួយមួយគេពីគ្រប់គេទៅខាងគណៈកម្មការវប្បធម៌ហើយសម្ដេចពុទ្ធិវង្សឲ្យលោកជួយចប់គ្រប់ហើយលោកចុះហត្ថលេខាថាឲ្យលោកយកមកឲ្យអាត្មាមានលោកអ្នកបច្ចេកទេសហ្នឹង2-3លោកគេមកជួបជុំទៅគេក៏និយាយពីយល់ថាអាត្មាក៏ជួយខ្វល់ខ្វាយអញ្ចឹងទៅស្រាប់តែថាប៉ុណ្ណឹងល្មមគ្រប់គ្រាន់ហើយដល់ទៅការក៏ពិភពទៀតទៅទៅនេះថាអញ្ចឹងទៅបើថាអញ្ចឹងវិញបានត្រូវក៏ពិយល់ស្រាប់ទៅយើងចង់ហាត់ផលិតខាងទៅពិយល់ទៅសម្រាប់ប្រើប្រាស់គ្រប់ក្រុមគ្រប់ក្រសួងដែលរួមរួមទៅយកទៅបញ្ចូលក្នុងក្រសួងអប់ក្រសួងអប់រំជាតិអូបញ្ចូលទៀតណាតាមចំណេះវិជ្ជាអីឧបមាថាលោកគ្រូគ្រូបង្រៀនធ្វើពន្យល់ពីរឿងអតិសមីពីអវតិកសន្តិលពេលយកពាក្យនេះទៅប្រើជាផ្នែកខ្លះជូនទៅនៅជាពាក្យប្រដាំ